នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថរតនតិយស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3គឺពុទ្ធរតនៈមួយធម្មរតនៈមួយនិងសង្ឃរតនៈមួយដោយសេចក្តីគោរពជ្រះថ្លាដ៏ពង់ពោះសូមនមស្ការចំពោះព្រះគ្រូចារិកាវត្តវិលោនេះនិងសូមគោរពរាប់អានពុទ្ធថេរានុថេរៈគ្រប់ព្រះអង្គនៅថ្ងៃនេះគឺថ្ងៃប្រហែលនេះបាទ4ណា4កើតខែពុគ្គលឆ្នាំសាញ់បញ្ញសពុទ្ធសករាជ2557ត្រឹមថ្ងៃទី4ដែរខែ3ឆ្នាំ2014ជួបជុំគ្នានៅនាវត្តវិលោដើម្បីបានស្ដាប់ពធខ្លះខ្លះមុនពេលឆាន់ត្រង់បាទណាដោយពេលវេលាខ្លីល្មមអាត្មាបកស្រាយសំណួរតែម្ដងទៅបាទសំណួរទី1ខ្ញុំប្រកាសករណីតែងតែលើបរិស័ទមួយចំនួនមានក្តីប្រមាថលើភិក្ខុសង្ឃប្រតិបត្តិយ៉ាងនេះយ៉ាងនោះមិនត្រឹមត្រូវតើបរិស័ទនោះមានទោសដែរឬទេណាគឺចង់និយាយថាមានញាតិញោមចេះតែរិះគន់ប្រសង់ចេះអញ្ចោះតើមានទោសឬទេរឿងមាននិងមិនមានគឺអាស្រ័យទៅលើចិត្តប្រសិនបើរិះគន់ដោយសេចក្តីស្ថាបតាណាដោយមានចិត្តកែលម្អគឺមិនត្រឹមតែមិនមានទោសទេបានបន់ទៀតផងនឹងចឹងនឹងប្រសិនបើយើងរិះគន់ក្នុងលក្ខណៈស្ថាបនាចង់ឲ្យលោកនឹងបានល្អប្រសើរពិតមែននោះប៉ុន្តែប្រសិនបើរិះគន់ដោយការខឹងក្រោធឬការខឹងស្អប់ឬការសម្លឹងទោសអានឹងមិនចំពោះតែប្រសង់ទេបើអ្នកណាក៏ដោយណាដល់ហើយទៅសូមបីតែជេរឆ្កែមួយក្បាលឆ្មាមួយក្បាលដោយខឹងហ្នឹងក៏មានទោសចិត្តដែរនឹងចឹងនៅក្នុងអង្គុត្តរនិកាយចតុកនិបាត
ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលមិនបានស្ទាបស្ទង់មិនបានពិចារណាហើយសរសើរនៅបុគ្គលដែលមិនគួរសរសើរមិនបានស្ទាបស្ទង់មិនបានពិចារណាហើយនិន្ទាបុគ្គលដែលមិនគួរនិន្ទាកាលបើដូច្នោះបុគ្គលនោះធ្លាក់នរកដោយគេច្រានទម្លាក់នឹងអញ្ចឹងទី1សរសើរបុគ្គលដែលមិនគួរសរសើរហើយនិន្ទាបុគ្គលដែលមិនគួរនិន្ទាណាពីព្រោះអីពីព្រោះមិនបានពិចារណាមិនបានស្ទាបស្ទង់ដោយល្អហើយក៏សរសើរទៅហើយក៏និន្ទាទៅដោយឡែកបុគ្គលបានស្ទាបស្ទង់ដោយល្អពិចារណាដោយល្អហើយសរសើរបុគ្គលដែលគួរសរសើរនិន្ទាបុគ្គលដែលគួរនិន្ទាបុគ្គលនោះស្លាប់ទៅដូចគេលើកទៅដាក់ឋានសួគ៌ឡើងឋានសួគ៌ដូចគេលើកទៅដាក់នឹងចឹងការនិន្ទានិងការសរសើរនេះពាក់ព័ន្ធជាមួយនឹងចិត្តរបស់យើងត្រូវការផ្គងចិត្តទុកជាមុនហេតុអីបានជាក្រន្តែការសរសើរនិងការនិន្ទានឹងអាចឲ្យយើងធ្លាក់នរកឬក៏ឡើងឋានសួគ៌បានតាមពិតពាក្យសម្ដីបើកាលណាចេញពីមាត់យើងហើយត្រូវបានអ្នកដតីលឺមែនទេហ្នឹងហើយប្រសិនបើយើងសរសើរចំចំណុចល្អសេចក្តីល្អហ្នឹងវាសាយភាយទៅតែបើយើងសរសើរចំចំណុចអាក្រក់អ្នកដតីសម្គាល់ថាចំណុចអាក្រក់ទៅជាល្អទៅវិញណាឧទាហរណ៍ថាបុគ្គលម្នាក់ហ្នឹងធ្វើអាក្រក់ទៅប៉ុន្តែយើងសរសើរសរសើរសរសើរទៅធ្វើឲ្យអ្នកដតីហ្នឹងសម្គាល់ថាហ្នឹងគឺជាអំពើល្អអាត្មាឧទាហរណ៍ដូចជាសមណកតកៈសមណកតកៈហ្នឹងកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីអសប្បកម្មដ្ឋានរួចទៅព្រះអង្គក៏ចូលសមាធិរយៈគេពេលប្រមាណកន្លះខែភិក្ខុទាំងឡាយនឿយណែននឹងជីវិតហ្នឹងចុងក្រោយបានយករង្វាន់ឲ្យគាត់ហើយឲ្យជួយសម្លាប់ខ្លួនឯងឲ្យសម្លាប់លោកនោះសមណកតកៈសម្លាប់បានប្រហែលជា4-10អង្គយកដាវទៅលៀងនៅឯមាត់ស្ទឹងនៅពេលនោះទេវតាបពុមាបានបង្ហាញខ្លួនគាត់កំពុងតែត្រេះរិះនៅក្នុងចិត្តថាវាហេតុអីបានជាអញមកផ្ដាច់ផ្ដិលជីវិតលោកសង្ឃយ៉ាងនេះទំនងជាបាបខ្លាំងហើយស្រាប់តែទេវតាបពុមាសរសើរសរសើរថាទេអ្នកឯងធ្វើនឹងត្រូវហើយអំពើនេះល្អហើយអ្នកជួយផ្ដាច់ផ្ដិលជីវិតលោកនឹងព្រោះលោកចង់ស្លាប់លោកបន្តពីស្លាប់លោកទៅកាន់ឋានសួគ៌ដូច្នេះអំពើរបស់អ្នកនឹងល្អហើយធ្វើទៀតចុះឃើញទេនេះគឺជាការសរសើរអំពើអាក្រក់ថាជាល្អដល់តែបានទេវតានឹងសរសើរថាអញ្ចឹង
ដល់តែឃើញទេវតានឹងសរសើរថាអញ្ចឹងគាត់ក៏ចាប់ផ្ដើមសម្លាប់ដោយមិនញញើតដែរអញ្ចឹងរឿងហ្នឹងមិនមែនបាបតែសមណកុតកៈនឹងទេទេវតាអ្នកសរសើរអំពើហ្នឹងក៏បាបដែរពីព្រោះអំពើសម្លាប់មិនមែនជាអំពើល្អទេយល់ទេវាមានឥទ្ធិពលនិយាយរួមការសរសើរនិងការនិន្ទារបស់យើងហ្នឹងពិតជាមានឥទ្ធិពលព្រោះហេតុដូច្នោះតើបុគ្គលត្រូវគិតពិចារណាមុននឹងសរសើរឬក៏មុននឹងបង្អាប់នរណាម្នាក់នេះម្យ៉ាងទៀតមិនពាក់ព័ន្ធនឹងគេលឺសរសើរចឹងទៅមិនបានយកគុណធម៌នឹងជាធំទេមួយទៀតជួនកាលការនិន្ទានឹងដោយសារតែយើងមិនស្រឡាញ់ដោយសារតែយើងមិនចូលចិត្តហើយក៏យើងចេះតែនិន្ទាទៅកាលណាកាន់តែនិន្ទាសេចក្តីស្អប់កាន់តែកើតនៅក្នុងចិត្តហ្នឹងពាក់ព័ន្ធនឹងចិត្តរបស់ខ្លួនយើងជួនកាលសរសើរដោយអកតេធរមិនជាល្អប្រមាណទេប៉ុន្តែដោយសារគ្នាឯងដោយសារយើងស្រឡាញ់ក៏យើងចេះតែណាដែលវាអត់ចំណេញហ្នឹងអញ្ចឹងបាទប៉ុន្តែញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមធ្លាប់បើកឡាននេះណាបើកឡានបោះឡានជាធម្មតាមើលផ្លូវសម្រាប់បើកខ្លួនឯងច្រើនជាងឬក៏មើលផ្លូវឲ្យគេច្រើនជាងបើមើលឲ្យគេច្រើនជាងវារមិចនឹងបើកមិនត្រង់ផ្លូវទេមែនទេនឹងអញ្ចឹងបានជានៅក្នុងសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយមកបើអ្នកទាំងឡាយមិនអាចទៅកំណត់ចិត្តរបស់អ្នកដទៃបានទេអ្នកទាំងឡាយឈប់គិតមកមើលចិត្តខ្លួនយើងវិញអញ្ចឹងណាព្រះអង្គថាមកមើលចិត្តខ្លួនយើងវិញប្រៀបដូចជាកំឡោះក្រមុំបុគ្គលពេញវ័យកំឡោះក្រមុំស្រឡាញ់ខ្លួនយ៉ាងណាមុននឹងចេញទៅណាមកណាតែងតែមើលមុខរបស់ខ្លួនឯងនៅក្នុងរបស់ដែលភ្លឺថ្លាដូចជាកញ្ចក់ឬក៏ទឹកជាដើមឆ្លោះមើលមុខខ្លួនឯងប្រសិនបើឃើញមុខខ្លួនឯងប្រឡាក់ដោយមន្ទិលហើយប្រកាសជាលៀងចេញហ่ะមែនទេហ្នឹងហ่ะមនុស្សយើងគ្រប់គ្នាណាញាតិញោមប្រសិនបើដើរតាមលំអានហ្នឹងបកាត់បន្ថយការទើសគ្នាជាធម្មតាជាធម្មជាតិគឺយើងព្រឹកឡើងក្រោកឡើងតោងទៅលុបមុខខ្លួនឯងមុនគិតនានាទាំងអស់ទោះបីជាញាតិញោមត្រូវមើលថែឪពុកម្ដាយហ្នឹងក៏ត្រូវទៅលុបមុខខ្លួនឯងសិនណាមែនទេហ្នឹងហើយឥឡូវត្រូវទៅមើលជំងឺគេទៅថែជំងឺទៅលុបលាងមុខឲ្យអ្នកជំងឺប៉ុន្តែមិនភ្លេចលាងមុខខ្លួនឯងមុនមែនទេមែនទេមែនទេហ្នឹងហើយយ៉ាងណាមិញបើរូតសម្អាតចិត្តខ្លួនឯងមុនហើយវាលែងឈប់វាលែងទៅទាស់ជាមួយនឹងអ្នកដទៃហ្នឹងនៅក្នុងវិន័យរបស់ភិក្ខុសង្ឃវិញភិក្ខុសង្ឃទល់តែប្រកបដោយធម៌15ទើបអាចចោទអាបត្តិភិក្ខុដទៃបានហើយសំខាន់ជាងគេបំផុតគឺខ្លួនឯងអត់ខុសទល់តែពិចារណាមើលខ្លួនឯងអត់ខុសទើបអាចសម្លឹងទោសគេបានទី2ត្រូវប្រកបទៅដោយចិត្តមេត្តាឧទាហរណ៍ថាឃើញភិក្ខុនឹងធ្វើខុសប៉ុន្តែប្រសិនបើចោទដោយក្រន់តែខឹងស្អប់ត្រូវទោសខ្លួនឯងមួយទៀតខ្លួនឯងត្រូវទោសដែរ
យល់ទេភិក្ខុអ្នកចោតភិក្ខុដតីចាំបាច់ត្រូវខ្លួនឯងបរិសុទ្ធអត់មានត្រូវអាបត្តិទូចធំខ្លួនឯងបរិសុទ្ធគ្រប់យ៉ាងហើយប្រកបទៅដោយចិត្តមេត្តាចិត្តមេត្តាយ៉ាងម៉េចចិត្តមេត្តាថាឃើញភិក្ខុដតីខុសហ្នឹងប្រៀបដូចជាឃើញកូនធ្វើខុសហើយចង់ទៅកែលោកឲ្យល្អដោយចិត្តករុណាអញ្ចឹងអត់មានចង់ទឹកចោតដើម្បីឲ្យលោកបាក់មុខឲ្យលោកអញ្ចេះអញ្ចោមមិនស្ដាប់អញអញខឹងអាហ្នឹងត្រូវទោសខ្លួនឯងនឹងបើជាភិក្ខុសង្ឃយល់ណាហ្នឹងហើយអញ្ចឹងក្រន្តិការចោតអាបត្តិនេះក៏ត្រូវតែខ្លួនឯងបរិសុទ្ធសិនដែរប្រសិនបើខ្លួនឯងមិនបរិសុទ្ធហើយលើកទោសភិក្ខុដតីនិយាយរួមនឹងព្រះអង្គមិនចង់ឲ្យភិក្ខុហ្នឹងទៅសម្លឹងមើលភិក្ខុផងគ្នាទេពីព្រោះនៅក្នុងសំណាក់ភិក្ខុមួយមួយមានឧបជាជាអ្នកសម្លឹងមើលទោសបើឧបជាមានតួនាទីសម្លឹងមើលទោសសោះតែបើភិក្ខុផងគ្នាគ្រាន់តែឆាន់ជាមួយគ្នាភិក្ខុណាសម្លឹងមើលភិក្ខុដតីឆាន់មើលលោកនឹងឆាន់មិនចង់លើកទោសគ្រាន់តែមើលបាទភិក្ខុដតីក៏ត្រូវទោសដែរគ្រាន់តែចង់ដឹងថាមើលលោកនឹងវាឆាន់មិនល្មោបលោបលន់មិនឃើញណាអញ្ចឹងបានជានៅក្នុងសក្កិយវត្តឲ្យសម្លឹងមើលតែបាទខ្លួនឯងមិនឲ្យសម្លឹងមើលបាទភិក្ខុដតែរហូតដល់ចង់ដឹងមើលគេមានហូបអីឆ្ងាញ់ជាងអញមិនឲ្យមើលទៀតមានន័យថាព្រះអង្គឲ្យមើលខ្លួនឯងឲ្យបានច្រើនជាងមើលអ្នកដតែយល់ទេហ្នឹងហើយសំបីតែវិស័យសាវកញាតិញោមប្រហែលមហាកសិបៈលោកប្រមាលមើលលបនិស័យសัตว์មើលសัตว์ណាស្លាប់ហើយទៅកើតឯណាសัตว์ណាស្លាប់ហើយតកាណាព្រះអង្គហាមទៀតប្រហែលព្រះមហាកស្សបៈព្រះអង្គហាមថានេះមិនមែនជាវិស័យរបស់អ្នកទេការប្រមើលមើលអបនិស័យរបស់សัตว์គឺជារឿងរបស់តថាគតទេឯអ្នកមានការងារដែលត្រូវធ្វើច្រើនត្រូវសំដែងធោសំដែងអីការរំពឹងមើលនិស័យសัตว์ជារឿងរបស់តថាគតនឹងញៀនប្រហែលព្រះមហាកស្សបៈផងដំណើរទៅរកសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតយើងទាំងអស់គ្នាកាត់បន្ថយការសម្លឹងអ្នកដតីមកសម្លឹងខ្លួនឯងសមាធិគឺជាការសម្លឹងខ្លួនឯងសមាធិកម្មដ្ឋានដែលញាតិញោមធ្លាប់រៀនធ្លាប់ធ្វើហ្នឹងណាគឺជាការសម្លឹងខ្លួនឯងតាមដានចិត្តខ្លួនឯងនឹងចឹងគ្រប់ពេលគ្រប់ប្រកម្មដ្ឋានទាំង40ហ្នឹងសមាធិណាមួយកម្មដ្ឋានណាមួយគឺសុទ្ធតែតាមខ្លួនឯងមិនមែនសម្លឹងអ្នកដតែទេនឹងចឹងបើសិនបើគិតទៅពីរឿងអ្នកដតីចិត្តស្ងប់ទេស្ងប់ទេអត់ស្ងប់ទេនឹងយើងដឹកនាំគេដឹកនាំណាញាតិញោមមិនមែនថាអូបើគិតតែខ្លួនឯងកុំប្រាប់គេប្រាប់ប៉ុន្តែប្រាប់អ្នកដែលមានឧបនិស្ស័យបើគេមិនតាមកុំខឹងគេប៉ណ្ណឹងចប់ហ่ะយល់ទេចេះខ្លួនឯងហើយដឹងថាល្អខ្លួនឯងហើយយើងបញ្យលគេបើគេមិនតាមគ្រាន់តែចាត់ទុកថាគេអត់មានឧបនិស្ស័យប៉ុណ្្នឹងឯងមិនអាចបង្ខំឲ្យដូចគ្នាបានទេនៅក្នុងពិភពលោកនេះគឺដាក់អញ្ចឹងទៅធូរដូចថ្មទេសនាពីមុនអាមាកាយញាតិញោមឥឡូវស្លូតន្ធឹកហើយមកពីអីមកពីដូចថាចង់ឲ្យគេយល់ដូចខ្លួនឯងឃើញទេធ្វើមិនឲ្យដូចគ្នាកើតហើយជួនកាលចិត្តស្ដីចិត្តថាស្ដីបានតែអ្នកមកស្ដាប់អ្នកអត់មកគេមិនដឹងលើហ្នឹងអញ្ចឹងយូរទៅកាន់តែដូរអាត្មាដូរច្រើនដែរដឹងខ្លួនឯងស្ដាប់ខ្លួនឯងវិញអាត្មាដូរច្រើនអញ
កាលពីជាង10ឆ្នាំមុនអាត្មាទេសអត់ហ៊ានស្ដាប់ខ្លួនឯងទេនិយាយខ្លាំងខ្លាំងប៉ុន្តែយើងមើលពីលទ្ធផលមកវិញយកវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធមកសម្ដែងវិញវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធរិះគន់មនុស្សម្នាក់ដំបូងមិនមែនទៅដល់ឆាវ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 ដែរអត់ទេព្រះអង្គទុនទៅឲ្យមនុស្សចូលចិត្តមកសិនដល់តែមនុស្សចូលមកក្នុងគន្លងរបស់ព្រះអង្គហើយទៅព្រះអង្គណែនាំនឹងចឹងឧទាហរណ៍ដូចជាភិក្ខុដែលឆ្លោះគ្នាជាមួយចៅវិសាខានោះចៅលាយវិសាខាពេលមួយហ្នឹងកំពុងតែឆ្លោះមើលខ្លួនឯងនៅក្នុងពាងហើយសើចដាក់ញឹមដាក់ម្សាយសក់អីចឹងទៅម្នាក់ឯងស្មានតែគ្មានគេឃើញហ៎ដល់តែភិក្ខុលោកតុបិនបាទហ្នឹងឃើញនាងហ្នឹងញឹមដាក់សើចដាក់ម្សាយសក់ដាក់ពាងគេមើលខ្លួនឯងញាតិញោមដាក់ញឹមដាក់កញ្ចក់ម្នាក់ឯងហ្នឹងដល់តែឃើញចឹងទៅលោកឈួរសើចដល់តែលោកឈួរសើចនាងនោះឃើញលោកឈោសើចអញ្ចឹងទៅវាអៀនខ្មាស់កំមហ៎តែអញ្ចឹងទៅជេរលោកដាច់ក្បាលនេះសើចស្អីខឹងហ៎នាងនឹងខឹងហ៎ខឹងហើយដល់លោកលឺអញ្ចឹងខឹងហ៎ខឹងវិញហ្នឹងហើយឈប់សើចជេរវិញនាងនឹងជេរអត់ឈ្នះលោកណាជេរអត់ឈ្នះលោកទេនាងឯងនឹងដាច់ក្បាលម៉ែនឹងឯងក៏ដាច់ក្បាលយាយនឹងឯងក៏ដាច់ក្បាលដែរលោកជេរត្រឹមតែអានាងជេរត្រឹមតែលោកឯណាដល់លោកជេរវិញជេរដល់ចដូនចទួតហ្នឹងហើយដល់អញ្ចឹងជេរឈ្នះយំប្រយយំទៅទូពិតយាយយាយមកសួរដឹងរឿងអីយាយវិសាខាក៏ដោះស្រាយក៏ដោះស្រាយថាលោកម្ចាស់តាមពិតហ្នឹងមកពីលោកម្ចាស់ចាប់ន័យមិនបានដែលចៅកណាថាដាច់ក្បាលហ្នឹងចង់បានដែរអញ្ចេះទេដូចលោកម្ចាស់ខុសពីពួកខ្ញុំកណាលោកម្ចាស់បួសត្រូវតែកោសក់ត្រូវតែកោពុកមាត់ត្រូវតែកាត់កញ្ចក់ដែលដាច់ហ្នឹងដាច់កញ្ចក់ដាច់អីនេះទេហើយលោកថាទេឮច្បាស់ណាស់ដាច់ក្បាលមិនអញ្ចឹងទេណាលោកមិនបាច់មកដោះស្រាយដល់តែឮអញ្ចឹងទៅឮទៅដល់ឧបជាលោកឧបជាលោកមកមិនបានស្ទាបស្ទងអីមកដល់ស្ដីឲ្យបដ ாய் ស្ដីឲ្យថាលោកឯងប៊ូហើយមិនក៏ធ្វើដូចក្មេងអ្នកស្រុកចឹងស្ដីឲ្យភ្លាមដល់តែស្ដីឲ្យភ្លាមលោកទទួលអត់បានមនុស្សកំពុងខឹងពាក្យស្ដីបដៅហ្នឹងវាត្រូវហើយវាមិនខុសអីទេតាមពិតលោកហ្នឹងវាខុសមែនទេហ្នឹងហើយប៉ុន្តែមនុស្សកំពុងខឹងធម្មតាទេញាតិញោមអំបែងក្ដៅជាក់ទឹកមកចាក់ទឹកឆាវមកឈួលមកអាចរលាកមែនទេទឹកវាត្រជាក់ហើយប៉ុន្តែបើយើងជះទៅលើអំបែងដែលក្ដៅខ្លាំងមិនដែរវានឹងមានចំហាយរលាកយើងវិញក៏មែនដែរនឹងដូចគ្នាធម្មជាតិនឹងដូចគ្នាអញ្ចឹងមនុស្សកំពុងខឹងមកស្ដីបន្ថែមអត់ទេលោកឯងនិយាយត្រូវប៉ុណ្ណាក៏មិនស្ដាប់ដែរឃើញទេអត់ស្ដាប់ទេតែអញ្ចឹងលោកថាម៉េចលោកថាង
លោកម្ចាស់ឧបជានឹងពុលបាយយាយវិសាខាមកកាន់ជើងគេអត់កាន់ជើងគ្នាឯងឃើញទេមកពីជាពាក់បាយរបស់យាយវិសាខាតែអញ្ចឹងឧបជាក៏និយាយមិនបានឮដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តមកនេះវិធីសាស្ត្រទីសាស្ត្រព្រះអង្គវិធីសាស្ត្រឈ្នះមកដល់សួររឿងរ៉ាវទៅនិយាយវិសាខានិយាយឧបជានិយាយប្រាប់ទៅបានព្រះសម្មាសម្ពុទ្ធទ្រង់មានពុទ្ធដីកាថាមនាលវិសាខាហេតុអ្វីបានជានាងបៀតបៀនកូនតថាគតពួកព្រះអង្គយល់ដឹងថាលោកយាយវិសាខាមានការចេះដឹងច្រើនពីព្រោះជារិយបុគ្គលព្រះអង្គនិយាយពាក្យនឹងថាមនាលវិសាខាហេតុអីបានជានាងបៀតបៀនកូនតថាគតអញ្ចឹងអូបានព្រះអង្គថាអញ្ចឹងបើគេរត់មកថ្វាយអង្គមព្រះអង្គពីខោនោះណាអូមានតែព្រះអង្គមួយទេដែលយល់ចិត្តទូអង្គមឃើញទេអញ្ចឹងកលេចមើលជុំវិញទាំងអស់វាអត់មានណាជាទីពឹងជាគ្នារបស់លោកទៀតទេព្រះអង្គហាក់ដូចជាបន្ទោសលោកយាយវិសាខាបន្តិចណែដល់តែពិខុនឹងមកអញ្ចឹងថ្វាយអង្គមវាបានស្ងប់ចិត្តហើយបានទីពឹងបានសប្បាយចិត្តដោយសារព្រះអង្គកាន់ជើងឃើញទេហ្នឹងហើយបានមកសទុះឲ្យលោកស្ងប់ចិត្តបន្តិចបានព្រះអង្គណែនាំបានព្រះអង្គលើកថាមនាលភិក្ខុដោយម្ដេចដែលហៅថាសមណៈណាបានព្រះអង្គពន្យល់ពីពាក្យថាសមណៈហ្នឹងគឺសំដៅទៅដល់បុគ្គលអ្នកស្ងប់បុគ្គលណាច្រឡោតតោតតោងបុគ្គលណាយកសេចក្តីក្រោធយកមកដាក់ពីមុខមិនឈ្មោះថាជាសមណៈទេបានព្រះអង្គសំដែងពាក្យថាធម្មិកបុគ្គលមិនកប់បីសែបគប់ធัวថោកទៀតហើយនឹងធម្មញ្ញអ្នកសេវយៈណាបុគ្គលមិនកប់បីសែបគប់ធัวថោកទៀតពីព្រោះអ្វីពីព្រោះកាលណាបុគ្គលសែបគប់ធัวថោកទៀតវានឹងធ្វើឲ្យបុគ្គលនោះថោកទៀតដែរយល់ទេណាបុគ្គលមិនកប់បីសែបគប់ធัวថោកទៀតពីព្រោះធัวថោកទៀតវានឹងនាំឲ្យបុគ្គលនោះថោកទៀតដែរពីរស់ហើយណាមានញោមគ្មានអ្នកណាធ្វើឲ្យមនុស្សយើងថោកទៀតទេគឺអំពើថោកទៀតហ្នឹងណាធัวដល់ថោកទៀតអំពើដល់ថោកទៀតហ្នឹងដែលធ្វើឲ្យមនុស្សហ្នឹងថោកទៀតឃើញទេហើយនឹងធម្មញ្ញនសេវយៈបមាទេអ្នកអ្នកសង្វសេមិនកប់បីសែបគប់ធัวប្រមាទណាការធ្វេសប្រហែសការមិនយកចិត្តទុកដាក់ការមិនរវាំងប្រយ័ត្នទាំងអស់នេះគឺជាសេចក្តីប្រមាទបុគ្គលមិនកប់បីមានសេចក្តីធ្វេសប្រហែសទេមិច្ឆាទិដ្ឋង្គអ្នកសេវយៈហើយមិនកប់បីសែបគប់មិច្ឆាទិដ្ឋិកាលណាបុគ្គលសែបគប់មិច្ឆាទិដ្ឋិវានឹងនាំបុគ្គលនឹងឲ្យមានការគិតខុសធ្វើខុសនិយាយខុសឃើញទេអញ្ចឹងបុគ្គលនឹងជារឿងដែលឡាយប៉ុន្តែមិច្ឆាទិដ្ឋិហ្នឹងវាមានការគិតខុសនិយាយខុសហ្នឹងកាលណាបុគ្គលណាមានមិច្ឆាទិដ្ឋិបុគ្គលនោះប្រកាសជាគិតក៏ខុសនិយាយក៏ខុសធ្វើក៏ខុសអ្នកសិយាលោកវត្តនោម្យ៉ាងទៀតមិនកប់បីកើតមកជាមនុស្សស្ដុកលោកឡើយមិនកប់បីកើតមកជាមនុស្សចង្អៀតលោកឡើយលោកវត្តនោមានន័យថាមនុស្សខ្លះកើតមកអត់ចំណេញពិភពលោក
កើតមកចង្អៀតលោកចង់និយាយចឹងមនុស្សខ្លះកើតមកគេត្រូវការបាត់បង់គេស្ដាយតែមនុស្សមានសេចក្តីប្រមាថមនុស្សសែបគប់ធោថោកទាបហ្នឹងណាកើតមកចង្អៀតលោកចង្អៀតគេចង្អៀតឯងពិបាកគេពិបាកឯងចឹងបុគ្គលមិនកប់បីជាមនុស្សអញ្ចឹងទេមិនកប់បីកើតមកដើម្បីលំបាកគេឯងឡើយចឹងណាយល់ទេពាក្យព្រះអង្គហ្នឹងយល់នឹងពីរោះនឹងពាក្យព្រះអង្គនឹងចឹងចប់ប៉ុណ្ណឹងពិខុនឹងពិចារណាទៅឃើញទោសកំហុសខ្លួនឯងឃើញទៅវាថោកទាបមែនដូច្នេះចឹងព្រមដល់ព្រមទៅលះបង់ទៅស្ដាប់ធម៌បន្ថែមព្រះអង្គប្រកាសសច្ចៈធម៌ទៅក៏សម្រេចសោតាទៅប៉ុន្តែអាត្មាចង់និយាយនេះចង់និយាយថាសំបីតែទូទៅសំបីតែការប្រើមនុស្សសំបីតែរឿងក្នុងលោកនេះមិនបាច់គិតដល់រឿងធម៌ទេដើម្បីទីទានមនុស្សម្នាក់ដំបូងត្រូវសរសើរសិននេះគឺជាវិធីសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធហើយឧទាហរណ៍យើងមិនពេញចិត្តអំពើនរណាម្នាក់ធ្វើប៉ុណ្ណឹងឯងថាគាត់ខំធ្វើបានប៉ុណ្ណឹងយើងអត់ពេញចិត្តទេធ្វើឲ្យយើងបានប៉ុណ្ណឹងយើងអត់ពេញចិត្តទេយើងតាមពិតចិត្តយើងចង់បន្ទោសតែវិធីដ៏សមគួរដើម្បីគ្រីតិសាយគាត់ណាដើម្បីឲ្យគាត់ផ្លាស់ប្ដូរឬក៏ឲ្យគាត់ប្រឹងប្រែងបានច្រើនជាងហ្នឹងអាចនិយាយថាតាមពិតល្អអស់ហើយប៉ុណ្ណឹងតែបើធ្វើយ៉ាងនេះកាន់តែល្អជាងហ្នឹងអត់បន្ទោសទេតែយើងមានវិធីមួយថាប្រសិនបើកែតនេះតន្តិចពិតជាល្អជាងហ្នឹងណាហើយដូចយើងឃើញញោមណាម្នាក់គាត់ខំអញ្ចឹងណាយើងសរសើរបងឯងមានណាប្រឹងដូចបងឯងទេបងឯងល្អណាធ្វើមានណាធ្វើដូចទេបើសិនតែបានមាត់ហ្នឹងឲ្យល្អជាងហ្នឹងតិចអូ perfect ហ្មងហ្នឹងណាអញ្ចឹងយល់កុំទាស់ហ្នឹងកុំទាស់ហ្នឹងអញ្ចឹងការរិះគន់ដោយថ្មថាអញ្ចឹងរិះគន់ត្រូវឡើងឋានសួគ៌ឬរិះគន់ខុសលក្ខណៈរកសំខាន់គឺរិះគន់ដែលត្រឹមត្រូវកើតឡើងពីចិត្តមេត្តាព្រោះដូចយើងឃើញកូនធ្វើខុសអញ្ចឹងយើងមិនពេញចិត្តនឹងអំពើរបស់កូនយើងណែនាំស្ដីប្រដៅមិនមែនឲ្យកូនគ្រោះថ្នាក់ទេគឺចង់ឲ្យកូនបានល្អយ៉ាងណាមិញចំពោះអ្នកដតីអញ្ចឹងភិក្ខុសង្ឃដែលចោទអាបត្តិភិក្ខុដតីគឺទាល់តែក្នុងលក្ខណៈហ្នឹងហើយការបំបែកសង្ឃមានទោសអនន្តរយកម្មប៉ុន្តែភិក្ខុសង្ឃមួយអង្គបានប្រព្រឹត្តបាបធម៌ប្រកបមែនមានធ្វើត្រូវទោសធ្ងន់ទៀតតើមានទោសដែរឬទេអត់យល់បំបែកសង្ឃអនន្តរយកម្មប៉ុន្តែភិក្ខុមួយអង្គបានប្រព្រឹត្តបាបធម៌ប្រកបមែនហើយយើងទៅបំបែកភិក្ខុអ្នកអាក្រក់ហ្នឹងឯងមិនហ្នឹងណាសួរនេះផាយលាក់មុខក៏លាក់ក៏លាក់ទេណាអីទេណាចឹងហ៎សួរថាម៉េចកន្លែងហ្នឹងសួរថាម៉េចសួរថាម៉េចការបំបែកសង្ឃមានទោសអនន្តរយកម្មប៉ុន្តែភិក្ខុសង្ឃម៉េចសួរថាម៉េចមានទោសអត់មិននឹងសួរថាម៉េច
អូកាន់ជើងកាន់ជើងលោកអាក្រក់ហ៎អអឲ្យតែឲ្យតែពាក្យថាប៉ុនធ្វើជាមួយស្អីក៏បានដែរនៅតែប៉ុនអញ្ចឹងយល់ទេឲ្យតែបាបធ្វើជាមួយស្អីក៏បាបដែរដឹងហើយក៏ដោយឲ្យតែចិត្តប៉ុននៅតែប៉ុនអញ្ចឹងឧទាហរណ៍សំបីអាក្រក់ប្រហែលទេវទត្តក៏ដោយឧទាហរណ៍ថានៅពេលដែលទេវទត្តបំបែកសង្ឃអញ្ចឹងទោសធ្ងន់ណាទេវទត្តក្រោយមកភិក្ខុសង្ឃចេញពីទេវទត្តអស់ទេវទត្តអស់ញាតអត់ចង្ហាន់យើងកើតចិត្តអាណិតយើងឲ្យចង្ហាន់លោកឆាន់ឲ្យនេះមិនមែនឲ្យគ្រប់គ្រងទេវតាទេប៉ុន្តែអាណិតបើមិនឲ្យសុគត់ចិត្តមេត្តាបានបន់បន់នឹងបន់ច្រើនទៀតណាបន់មេត្តាព្រះសម្មាសម្ពុទ្ធសម្ដែងថាបើបុគ្គលណាកើតចិត្តមេត្តារយៈពេលប្រហែលមួយរូតទឹកដោះគោបន់រំអស់ញាណយមហ្នឹងហ៎សំបីអញ្ចឹងបើនិយាយពីអក្រក់វិញក្នុងលោកនេះវាគ្មានពីណាអក្រក់ដល់ទេវតាប៉ុន្តែលើកទេវតាតែមកទៅថាខណៈពេលដែលទេវតាត្រូវគេរត់ចោលអស់អត់មានពីណាប្រគិនចង្ហាន់ឆាន់យើងអាណិតឲ្យចង្ហាន់លោកឆាន់ដោយមេត្តាមិនគ្រប់គ្រងឲ្យបំបែកសង្ឃទេគឺឲ្យឆាន់ខ្លាចលោកសុគតសង្គ្រោះជីវិតយល់ទេសង្គ្រោះជីវិតប៉ុននេះបានច្រើនជាងប៉ុនធម្មតាពីព្រោះយើងកំចាត់ចិត្តស្អប់របស់យើងតាមធម្មតាយើងស្អប់ណាស់មនុស្សណាប្រឆាំងជាមួយព្រះឃើញណាមនុស្សដែលប្រឆាំងជាមួយព្រះយើងស្អប់ណាប៉ុន្តែស្រាប់តែយើងកំចាត់អាចិត្តស្អប់របស់យើងចេញយើងបង្កើតចិត្តមេត្តាអាណិតឲ្យលោកឆានឲ្យរស់យល់ទេយល់ហ្នឹងហើយអញ្ចឹងបើសួរថាតើនៅក្នុងលោកនេះបុគ្គលណាដែលយើងធ្វើទានមិនបានថាបុគ្គលណាក៏បានប៉ុន្តែធ្វើទានខុសគឺធ្វើទៀនគំត្រួតមនុស្សអាក្រក់បែកជាបាក់ជាពួកទៅអោះលេងចាំកណាជួយមិនអីហ្នឹងអាហ្នឹងគំត្រួតឲ្យឆ្លោះអាហ្នឹងទៅឈ្មោះថាខុសយល់អត់យល់អត់យល់ថាម៉េចញាតិញោមស្ដាប់ពាក្យព្រះសម្មាសម្ពុទ្ធមើលព្រះអង្គសម្ដែងថាអណាគាត់ទៅណាលឹងកិអណ្ដរធាននោះអណ្ដរធានភេទនេះភេទអ្នកបួសនេះនៅសល់តែគោត្រភូសង្ឃឯងហើយគោត្រភូសង្ឃមានប្រពន្ធមានអីធម្មតាចងតែកណាត់ក្ហមពាក់ស្លឹកត្រចៀកក្ហមបន្តិចបន្តិចហ្នឹងប៉ុន្តែព្រះអង្គថាបើបុគ្គលណាបងអោនចិត្តចំពោះសង្ឃឲ្យធ្វើទាននៅតែបានបន់ពេញដដែលយល់ពាក្យហ្នឹងដែលលឺណាព្រះអង្គសម្ដែងសំខាន់នៅលើផ្លូវចិត្តយល់ទេផ្លូវចិត្តហ្នឹងហើយពីព្រោះដល់នោះរស់លោកដូចអាត្មាអីលែងបានហើយរាប់រយរាប់ពាន់ឆ្នាំតទៅទៀតរស់លោកប្រហែលអាត្មានឹងលែងបានហើយប្រហែលដូចគុណចារិកាក៏លែងបានដែរមានរោអ្នកមានប្រពន្ធមានស្អីធម្មតាប៉ុន្តែស្រឡាញ់ភេទហ្នឹងយកកណាត់ក្ហមមករុំរុំឬក៏ចងដៃអីតិចតួចទៅក៏សម្គាល់ថាខ្លួនឯងបួសដើម្បីមានឧបនិស្ស័យហើយបើបុគ្គលណាយល់ដឹងបើថាបុគ្គលណាយល់ដឹង
ហើយឲ្យទានចំពោះបុគ្គលនោះបងអោនចំពោះសង្ឃនៅក្នុងសាសនាបានបនពេញបរិបូរឲ្យទៅលើកចិត្តឲ្យហួបុគ្គលឃើញអត់ហើយយើងឥឡូវមានតាន់ដល់ថ្នាក់នឹងវិញណាមែនទេណោះហ្នឹងហើយសួរពីចង្អាយអញ្ចឹងមិនចូលក្នុងនេះអត់ចូលគេមកឆ្លើយទៅអ្នកគេស្ដាប់ហ្នឹងគេថាឆ្លើយអីណាខ្ញុំកណាគ្រាន់តែថាចង់បន្ថែមសំណួរបន្តិចបងឧបមាថានៅទីបញ្ចប់ពេលធ្លាក់ខ្លួនមែនទែនបានយើងទៅធ្វើបន់ថាបានបន់ចុះដែលនៅមិនទាន់ធ្លាក់ខ្លួនមែនទែនបងដូចជាឧបមាថាមិនទាន់នេះខ្ញុំកណាមិនដឹងថាលើកថាម៉េចទេបងប៉ុន្តែគ្រាន់ថាទីបញ្ចប់ដូចជាមាធ្លាក់ខ្លួនដល់ក្របានយើងជួយអានឹងមានទឹកចិត្តថាអាណិតចុះបើគាត់មិនទាន់ធ្លាក់ដល់ថ្នាក់នងនៅជានៅកពុះនេះនៅឡើយបងនៅធម្មតាគ្រាន់តែចុះបន្តិចនៅធ្វើបន់មួយបានបន់ដែរបងសំខាន់គឺនៅលើចិត្តយើងដដែលអញ្ចឹងណាសំខាន់គឺនៅលើចិត្តយើងដដែលបើយើងធ្វើចិត្តមិនបានទេកុំទៅចប់ទៅទៅធ្វើអីបើចិត្តយើងគិតថាវាបងអោនអត់កើតនៅស្ងៀមទៅណែដូចជាព្រះអង្គគូសោតឆ្វេងវត្តថ្មហ្នឹងលោកធ្លាប់ទៅនៅថៃមានវត្តមួយលោកតាលោកនៅចាំវត្តហ្នឹងលោកមានអតិនស្រាលោក2-3អតិនហើយពេលល្ងាចអញ្ចឹងលោកស្ងោពោតស្ងោអីឆាន់អញ្ចឹងហ្នឹងហើយមានអបាសិកាម្នាក់ហ្នឹងនិយាយពីគាត់គេហៅដូចលោកយាយវិសាខាអញ្ចឹងនិយាយពីគោរពយកស្អីមកគោរពទៅពេលទៅលោកកោតណាលោកសួរថាញោមអត់ដឹងលោកតាធ្វើអីហ៎ថាដឹងតាហើយដឹងនៅជ្រះថ្លាដែរបានគាត់សោចគាត់ថាលោកម្ចាស់សម័យឥឡូវយើងមើលមានក្មេងៗណាបួសនៅវត្តជនបទយើងហ្នឹងហើយបោះទាំងវត្តទាំងអស់បើលោកតាមនៅបានពីណាមើលគាត់ថាអញ្ចឹងណាហើយម្យ៉ាងទៀតខ្ញុំកណាធ្វើបុណ្យមិនមែនធ្វើចំពោះលោកតាណាកណាធ្វើចំពោះសង្ឃទៅរឿងលោកតាធ្វើអីរឿងរបស់លោកល្អរបស់គាត់ល្អរបស់គាត់គាត់ថាលោកតាធ្វើទទួលរបស់លោកតែពេលកណាប្រគេនចង្ហាន់កណាប្រគេនចំពោះសង្ឃដល់គាត់ឆ្លើយមកបានដឹងថាគាត់មានកម្រិតចិត្តខ្ពស់មែនតើគាត់ទី1គាត់ធ្វើទៀនផងគាត់មើលពីប្រយោជន៍អនាគតទៀតជាការពិតមែននៅតំបន់ហ្នឹងបើសិនលោកតានឹងអត់នៅគ្មានមានណានៅឯវត្តហ្នឹងដល់ទៅធ្វើរោងទាវិញណាហើយបានលោកតានៅទៅមួយឆ្នាំម្ដងកូនចៅគាត់វាកងមកបួសបានមួយអាទិត្យពីរអាទិត្យលោកតាណែនាំទៅពេលណែនាំលោកណែនាំត្រឹមត្រូវក៏លោកមានផឹកស្រាណាតែអាត្មាថានេះមិនមែនឲ្យយើងធ្វើដូចទេណាអាត្មាមិនថាឲ្យយើងធ្វើដូចទេប៉ុន្តែគាត់ថាវាអាចមានតំបន់ខ្លះវាទៅជាអញ្ចឹងទៅហើយបើយើងប្រៀបហល់ថ្ងៃនេះលោកសង់នៅក្នុងពិភពលោកនេះចាញ់លោកខ្មែរយើងទេអាត្មាដើរមើលអស់ហើយលង្កាក៏ដោយភូមាក៏ដោយតបិនបាត់តាត់បាល់បដើទេ
កូនឯងទុយទុយអីនៅភូមិបានបាត់បដាតតបាល់បដាបដាបាល់អីទូចទូចអញ្ចឹងទៅជាងកាលញាតិញោមឃើញលោកឆ្លងថ្នល់មិនបានញាតិញោមស្រីស្រី3លោកឆ្លងផ្លូវទៅដាក់កន្លែងផ្សេងអញ្ចឹងទៅអាត្មាគ្រាន់តែចង់និយាយថាវាវិនិច្ឆ័យទៅហើយញាតិញោមណាវាកាន់តែទៅហើយព្រះសម្មាសម្ពុទ្ធសំដែងថាពុទ្ធសាសនានេះនឹងរយទៅដូចថ្ងៃដែលវាលិចទៅអញ្ចឹងប៉ុន្តែយើងមិនបាច់ទៅទៅជាមួយនឹងឯងគ្រាន់តែថាបើពន្លឺថ្ងៃនៅខំធ្វើការងារទៅមានន័យប៉ុណ្ណឹងយើងទៅលើកស្ទួយមិនឲ្យវាលើសនឹងទៅលេងរួយហើយពីព្រោះអីពីព្រោះពេលវេលាមានកំណត់នឹងត្រូវអស់ទៅត្រូវមានព្រះសាអាមិត្រីត្រាស់ទៀតប្រសិនពុទ្ធសាសនានៅរហូតមិនចាំបាច់ត្រូវការព្រះសាអាមិត្រីទេយល់ទេយល់ទេហ្នឹងហើយឲ្យយល់ស្របទៅនឹងថាវាទៅហើយវាទៅហើយដូចវ័យយើងអញ្ចឹងត្រុតត្រោមហើយជាទៅហើយប៉ុន្តែនឹកឃើញពេលណាធ្វើល្អពេលហ្នឹងនឹងចឹងហើយចំពោះការដែលយើងឃើញសេចក្តីអាក្រក់របស់បុគ្គលបើកាលណាយើងបងអោនចិត្តមិនបានទេយើងកុំទៅចិត្តទៅចប់កុំកើតទុកកុំកើតទុកជំនួសកិលេសអ្នកដទៃញញឹមណាកុំកើតទុកជំនួសកិលេសអ្នកដទៃព្យាយាមសម្អាតកិលេសខ្លួនឯងទើបល្អព្យាយាមកិលេសព្យាយាមសម្អាតកិលេសខ្លួនឯងយើងនឹងដល់នៅទីបំផុតនៃសេចក្តីទុកដោយព្យាយាមជំរះកិលេសខ្លួនឯងជំរះកិលេសអ្នកដទៃមិនអស់ទេមែនឬមែនហើយមានតែការចង្អៀតចង់អល់ហ្នឹងត្រូវព្យាយាមជំរះកិលេសខ្លួនឯងហ្នឹងដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គប្រាប់ភិក្ខុតាំងពីសម័យព្រះអង្គនៅម៉េចថាអ្នកបើយើងទៅវិនិច្ឆ័យចិត្តរបស់អ្នកដទៃមិនបានអ្នកទាំងឡាយចូលបងវ៉ែមកគិតចិត្តខ្លួនឯងហ្នឹងអញ្ចឹងវាងាយបំផុតឯងសម្រាប់មកខ្លួនឯងហើយបើខ្លួនឯងមិនងាយឯងមុំតអ្នកដតីមិនទៅញញោមញញោមចិត្តខ្លួនយើងឥឡូវអង្គុយសមាធិថាឲ្យវាស្ងប់មើលជួនកាលនឹងបាត់តភ្នែកទៅសម័យឃើញពុកវាឯណានោះហើយជំនុំតចិត្តនៅក្នុងបុគ្គលដតីមែនទេយល់ទេនឹងដែរព្រះសម្មាសម្ពុទ្ធសំដែងអសេវនាជាពាលានាំងចុះម៉ោង11ចេះអូភ្លេចមើលម៉ោងហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះហ្នឹងចាំមានពេលតទៀតបាទហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងសិនចុះបាទសូមអនុមោទនាបបិនទោះទេសនាដោយគោរពសាទរនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស
នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមត្រានពួរញាតិញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីគ្រប់គ្នាដែលបានអញ្ជើញមកប្រជុំគ្នានៅក្នុងអូភ្លេចត្រានពួរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួបជុំគ្នានៅក្នុងគេហដ្ឋានរបស់បាសងួនយូផាតនិងភរិយានួនសុកឡាយនៅក្នុងកម្មវិធីបុណ្យធម្មទេសនាហើយអធិស្ឋានផងថ្មខានសូត្រមន្តយូនៅស្រុកខ្មែរអាត្មាមានទម្លាប់មួយប៉ុន្តែមកនេះអាត្មាអត់ប្រកាន់ទេអត់អីនៅស្រុកខ្មែរបើសូត្រមន្តអាត្មាអត់ទេទៅតែសូត្រមន្តណាហើយបើទេអត់សូត្រមន្តបងហើយតាមសំណូមពររបស់បាសិកាម្ចាស់គេហៅថានឹងចង់ស្ដាប់អំពីដូចជាមានកំងធងហ្នឹងឯងថ្ងៃទី4ខ្នាអំពីស្រវឹង5យ៉ាងតាមពិតស្រវឹងទាំងអស់មានដល់ទៅ26ហ្នឹងហើយចង់ស្ដាប់តែ5ឯងស្រវឹងនឹងបើយើងប្រែឲ្យងាយស្ដាប់មកបើស្រាអានឹងវាងាយវាលែងដឹងអីណាដឹងស្រវឹងស្រាទេប៉ុន្តែនិយាយពីស្រវឹងក្នុងទីនេះស្រដៀងពាក្យនឹងការជាប់ចម្ពាក់ស្រដៀងគ្នានឹងពាក្យថាចោចោឬក៏បានចិត្តណាពាក្យថាស្រវឹងមានពាក្យថាជាតិមតិជាដើមប្រែថាស្រវឹងស្រវឹងនឹងជាតិស្រវឹងនឹងកំណើតណាហើយស្រវឹងនេះមិនមែនមានសម្រាប់តែមនុស្សយើងទេទេវតាក៏ស្រវឹងដែរណាហើយមានពាក្យថាជីវិតមតិស្រវឹងនឹងជីវិតមានជីវិតនឹងដែលថានៅរស់នោះ
ការដែលពេញចិត្តនឹងការនៅរស់នឹងដោយមិនដែលគិតថាខ្លួនឯងត្រូវស្លាប់នេះឯងឈ្មោះថាស្រវឹងដែរក្រំតែគិតថឹងខ្ញុំងាយអីគិតថាសេចក្តីស្លាប់នឹងដល់ចាស់ឥឡូវអាយុទៅតែ70ហ្នឹង70តើចាស់ទេចាស់នៅអាត្មាឬញោមម្នាក់ពេលដែលរៀបចំបុណ្យនៅវត្តអាត្មាណាពេលឲ្យពិសាបាយថ្ងៃសិលញោមម្នាក់ហ្នឹងគាត់អាយុខ្ទង់នឹងលើ60ហើយគាត់ថឹងឲ្យចាស់ចាស់ពិសាមុនខ្ញុំអីទេអាត្មាឆ្លក់បាយហ្មងមកគិតថាចុះអាយុប៉ុណ្ណាបានគេហៅចាស់គាត់ថាឲ្យចាស់ចាស់ពិសាមុននឹងខ្ញុំអីតែផ្លេតហើយហ្នឹងហើយបើយើងប្រៀបគាត់ជាមួយអ្នកអាយុ80គាត់នៅក្មេងជាងមែនណាប៉ុន្តែក្រាន់តែយើងគិតថាយើងរស់នៅយូរចាត់ទុកថាជាការស្រវឹងជាថាវងវែងអញ្ចឹងស្រវឹងក្នុងទីនេះប្រែមួយយ៉ាងទៀតហៅថាវងវែងបាទវងវែងហ្នឹងហើយឯវងវែងនេះមិនមែនតែញាតិញោមទេទាំងអាត្មាទាំងព្រះសង្ឃគ្រប់អង្គទាំងអ្នកកាន់សិលមិនកាន់សិលហ្នឹងឲ្យតែមិនបានពិចារណាអំពីមរណានុស្សតិមិនបានពិចារណាអំពីជីវិតនេះតាំងនៅក្នុងមិនភាពមិនទៀងជាទុក្ខជាអនត្តាចាត់ទុកថាវងវែងណាវងវែងណានៅក្នុងព្រះសូត្រមួយព្រះសម្មាសម្ពុទ្ធធ្វើតេសធ្វើការសាកល្បងភិក្ខុទាំងឡាយថាតើអ្នកទាំងឡាយពិចារណាសេចក្តីស្លាប់ហ្នឹងថាម៉េចពិចារណាថាម៉េចភិក្ខុខ្លះលោកថាខ្ញុំព្រះអង្គគិតថាជីវិតនេះរស់មិនបានយូរជាងមួយឆ្នាំទៀតទេណាហើយភិក្ខុខ្លះទៀតថាជីវិតនេះអាចនឹងត្រូវស្លាប់6ខែទៀតយ៉ាងយូរហើយភិក្ខុខ្លះទៀតលោកគិតថាខ្ញុំព្រះអង្គគិតថាយ៉ាងយូរ3ខែទៀតចុះភិក្ខុខ្លះទៀតលោកថាខ្ញុំព្រះអង្គគិតថាយ៉ាងយូរ1ខែទៀតស្លាប់អាចស្លាប់បានក្នុង1ខែទៀតនឹងអាចស្លាប់បានភិក្ខុខ្លះទៀតលោកថាយ៉ាងយូរកន្លះខែមានភិក្ខុខ្លះទៀតលោកថាខ្ញុំព្រះអង្គគិតថាក្នុងកាលមួយសប្តាហ៍គឺអាចស្លាប់បានភិក្ខុខ្លះទៀតលោកថា5ថ្ងៃខ្លះទៀតលោកថា1ថ្ងៃអាចស្លាប់បានអាចប្រែប្រួលថ្ងៃនេះសុខភាពល្អអាចថាថ្ងៃស្អែកវានឹងស្លាប់បានភិក្ខុខ្លះទៀតឆ្លើយថាខ្ញុំព្រះអង្គគិតថាតែមួយយាមប៉ុណ្ណោះអញ្ចឹងមួយយាម
បើយើងចែកនៅក្នុងប្រធានមួយយុគមាន3យាមក្នុងមួយយាមមាន4ម៉ោងណាលោកគិតថាតែមួយយាមប៉ុណ្ណោះសុខភាពនេះអាចប្រែប្រួលទៅស្លាប់បាននៅកកលអញ្ចឹងគឺអាចតែមួយយាមប៉ុណ្ណោះអាចស្លាប់បានភិក្ខុខ្លះទៀតលោកគិតថាខ្ញុំព្រះអង្គតែងតែមានប្រកដីពិចារណាថាជីវិតនេះតែមួយពំនូតបាយប៉ុណ្ណោះក្រណាត់ទំពាបាយមួយម៉ាត់លេបចូលទៅនឹងត្រឹមតែទំពាហើយមួយលេបនឹងក៏អាចស្លាប់បានដែរមិនយូរទេភិក្ខុខ្លះទៀតលោកគិតថាខ្ញុំព្រះអង្គគិតរាល់ខណៈទាំងហើមចេញចូលអាចដកទាំងហើមចូលហើយស្លាប់ឬក៏ដកទាំងហើមចេញហើយស្លាប់នឹងយ៉ាងភិក្ខុខ្លះទៀតលោកគិតរហូតទៅដល់ខណៈចិត្តបានទាំងអស់នេះអ្នកពិចារណាសេចក្តីស្លាប់ទាំងអស់នឹងតាំងពីមួយឆ្នាំចុះមករហូតមកដល់មួយយាមព្រះអង្គអត់សរសើរព្រះអង្គថាប្រមាទពេកហើយគ្រាន់តែយើងគិតថាយើងអាចរស់បានមួយយាមទៀតគិតថាយើងអាចរស់បានមួយថ្ងៃទៀតប៉ុណ្ណឹងអាហ្នឹងនៅក្នុងជីវិតមតិហ្នឹងឯងណានៅតែប្រមាទចឹងឯងព្រះអង្គចាប់សរសើរត្រឹមមួយពំនូតបាយមានន័យថាអ្នកគិតត្រឹមតែមួយពំនូតបាយអាចស្លាប់ហ្នឹងរហូតដល់ទៅហើមចិញ្ចោរហូតដល់ខណៈចិត្តហ្នឹង3ប្រភេទនេះព្រះអង្គសរសើរថាអ្នកពិតជាគិតត្រឹមត្រូវអ្នកពិចារណាត្រឹមត្រូវពីព្រោះជីវិតនេះអាចយ៉ាងនឹងមែននៅស្រុកខ្មែរញាតិញោមនិយាយទៅដូចជារឿងពិបាកស្ដាប់បន្តិចប៉ុន្តែរឿងមែនគឺថាមួយភ្លេតស្លាប់សោចកាំងស្លាប់ណាទៅជ្រូតស្រូវជាមួយគ្នាហើយក្មេងស្រីកមុំហ្នឹងដូចថាពោះវាមិនស្រួលចេញខ្យល់មកវាលឺដល់លឺខំតបៀតទៅវាកាន់តែពីរោះណាហើយសោចទៅវាលេងចេញទៅង៉ែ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 រហូតអញ្ចឹងទៅហើយសោចកាំងស្លាប់បណ្ដោយណាហ្នឹងឃើញឃើញសេចក្តីស្លាប់វាងាយទេណាវាភ័យអញ្ចឹងវាភ័យអញ្ចឹងមានម្នាក់ទៀតនោះនិយាយគ្នាលេងសបាយសោចលេងឆ្លក់បាយចូលទៅក្នុងកំពង់ខ្យល់ហ្នឹងក៏ស្ទះស្លាប់ដែរហ្នឹងអញ្ចឹងសេចក្តីស្លាប់ហ្នឹងវាងាយអញ្ចឹងហើយសិតតែជារឿងដែលយើងមិនហៅទេប៉ុន្តែវាងាយអញ្ចឹងណាហើយដូចបងថ្លៃជាដូនមួយអាត្មាអីកណ្ណាទន់ទៅវាហៅទំនងជាខាន់ស្លាក់អីណាណាតែមកសទុះស្លាប់អញ្ចឹងសេចក្តីស្លាប់នឹងយើងហៅរកក៏ដោយមិនហៅរកក៏ដោយវាស្លាប់ដូចគ្នាប៉ុន្តែអញ្ចេះអាត្មាគ្រាន់តែចង់លើកថាហេតុអីរឿងស្លាប់នេះបើយើងគិតនៅក្នុងជីវិតគឺជារឿងអពមង្គលមែនទេមិនមែនជារឿងមង្គលទេមនុស្សដែលគេត្រូវការមង្គលហ្នឹងគេមិនត្រូវគិតអំពីសេចក្តីស្លាប់ហ្នឹងទេនិយាយរឿងអាក្រក់អាក្រក់និយាយរឿងស្អីស្អីអញ្ចឹងដូចជាអពមង្គលប៉ុន្តែគំនិតបែបនេះគ្រាន់តែជាការជៀសវាងការពិតប៉ុណ្ណោះដែលព្រះសម្មាសម្ពុទ្ធឲ្យយើងនឹករលឹកឃើញនឹង
មិនបានន័យថាយើងទាំងអស់គ្នាមិនដឹងសេចក្តីស្លាប់ទេយើងស្គាល់ហើយសេចក្តីស្លាប់យើងថែមទាំងធ្លាប់មានម្ដាយស្លាប់ឪពុកស្លាប់ជីដូនជីតាស្លាប់ញាតិមិត្តស្លាប់យើងចូលរួមធ្វើបុណ្យក៏គុកក្តីមែនទេដឹងដែរដឹងថាស្លាប់មិនដែរញាតិញោមដឹងថាស្លាប់មិនដែរអីអត់ដឹងមិនស្លាប់ដោយសារឈឺអត់ទេអឺយើងមិនមែនមិនមែនសម្រាប់អ្នកស្លាប់ទេយើងស្គាល់មនុស្សស្លាប់ទេអូស្គាល់ហ្នឹងហើយដឹងថាស្លាប់នឹងយ៉ាងម៉េចអត់ហ្នឹងស្លាប់នឹងគឺជាពេលអស់ជីវិតមែនទេហ្នឹងហើយអញ្ចឹងជនជាតិណាក៏ដឹងដែរពាក្យថាស្លាប់នៅក្នុងវចនានុក្រមនៃជនជាតិណាក៏មានពាក្យស្លាប់អញ្ចឹងតាំងពីក្មេងមកម្ល៉េះយើងស្គាល់ហើយសេចក្តីស្លាប់អង់គ្លេសថាថាម៉េចស្លាប់ die ហ្នឹងហើយខ្មែរថាបាលីថាមតៈមរណាមរណងអនិច្ចធម្មហ្នឹងហើយអញ្ចឹងថៃថាម៉េច die ពយួនថាម៉េចចេតចេតចេតរយហ្នឹងហើយអញ្ចឹងនៅក្នុងវចនានុក្រមនៃភាសាណាក៏មានពាក្យស្លាប់អញ្ចឹងមានន័យថាសត្វលោកទាំងអស់សុទ្ធតែស្គាល់សេចក្តីស្លាប់ប៉ុន្តែគោលបំណងព្រះអង្គមិនមែនឲ្យយើងស្គាល់ស្លាប់ទេតាមពិតស្លាប់ដឹងហើយតែអ្វីដែលព្រះអង្គចង់ឲ្យយើងធ្វើមិនមែនរឿងជាប់ត្រឹមស្លាប់ហ្នឹងទេដើម្បីឲ្យយើងកុំមានសេចក្តីប្រមាទនៅក្នុងជីវិតឲ្យតាំងនៅក្នុងសេចក្តីល្អបងនឹងចឹងកុំឲ្យធ្វេសប្រហែសនឹងជីវិតនឹងស្រវឹងស្រាមួយថ្ងៃមែននិយាយថាស្អីមិញណាណាស្រវឹងស្រាហ្នឹងគឺថាងាយស្វាងប៉ុន្តែស្រវឹងជីវិតនេះបើមិនមានការដាស់តឿនមិនមានការពិចារណាទេស្រវឹងរហូតមានយមរហូតដល់ខ្លះហ្នឹងអាយុ7អាយុ8ហើយហ្នឹងក៏នៅតែមិនតន់ត្រៀមខ្លួនសម្រាប់ស្លាប់ដែរមិនតន់ត្រៀមខ្លួនបំពេញកុសលធម៌សម្រាប់ទៅខាងមុខដែរនឹងស្រវឹងផ្សេងទៀតអារោគជ្ជមតោណាអារោគជ្ជមតោនឹងស្រវឹងជាមួយសុខភាពនឹងហើយអញ្ចឹងពេលដែលសុខភាពជានាល្អយើងទៅពេទ្យសិតចង់បានសុខភាពល្អផឹកថ្នាំក៏ចង់បានសុខភាពល្អហាត់ប្រាណក៏ចង់បានសុខភាពល្អឃើញទេហើយតមអាហារខ្លះក៏ដើម្បីសុខភាពល្អនឹងប៉ុន្តែអាសុខភាពល្អហ្នឹងធ្វើឲ្យមនុស្សស្រវឹងដែរនិយាយយោខ្ញុំមិនដាច់ឈឺអីអួតភ្លាមមានទេហ្នឹងហើយជាមួយនឹងសុខភាពនឹងឯងអាចស្រវឹងដែរស្រវឹងវង្វេងជាមួយសុខភាពហ្នឹងពេញចិត្តត្រេកអរជាមួយសុខភាពហ្នឹងចុះមិនយើងគ្រាន់តែលើកបញ្ហាថាចុះព្រះអង្គមិនចង់ឲ្យគេមានសុខភាពល្អទេអី
បានជានិយាយថាពេលដែលគេមានសុខភាពល្អពេញចិត្តនឹងសុខភាពល្អហ្នឹងថាជាការស្រស្រវឹងទៅវិញតាមពិតព្រះសម្មាសម្ពុទ្ធឲ្យពូក៏ឲ្យយើងមានសុខភាពល្អដែរមែនទេអាយុឃើញទេអាយុហ្នឹងឲ្យមានជីវិតហ្នឹងហើយឲ្យមានអាយុហ្នឹងហើយវណ្ណៈឲ្យមានពលសម្បល់ល្អសុខៈឲ្យមានសេចក្តីសុខសុខកាយសុខចិត្តនឹងមានសុខភាពក្នុងនឹងផងចុះដល់តែគេមានសេចក្តីសុខមានការមិនមានរោគសុខភាពមមទាំហើយពេញចិត្តជាមួយនឹងសុខភាពនឹងទៅជាការស្វឹងទៅវិញហាក់ដូចជាឲ្យទោសទៅលើការពេញចិត្តនឹងសុខភាពល្អនឹងទៅវិញអញ្ចឹងតើព្រះអង្គមិនចង់ឲ្យគេមានសុខភាពល្អទេឬមែនទេតាមពិតដែលព្រះសម្មាសម្ពុទ្ធឲ្យពូឲ្យមានសុខភាពល្អនេះគឺឲ្យមានសុខភាពដើម្បីបំពេញសេចក្តីល្អមិនមែនចប់ត្រឹមមានសុខភាពល្អនឹងទេពីព្រោះអាសុខភាពល្អនឹងវាគង់តែអត់ល្អវិញដដែលនោះឯងឥឡូវទីហោះតែពីក្មេងមកយើងធ្លាប់សុខឯងធ្លាប់មានកម្លាំងឯងប៉ិនចាស់បន្តិចទៅវាអស់ហើយប៉ិនតែជាមួយពេលដែលមានសុខភាពល្អនឹងឲ្យប្រើប្រាស់កម្លាំងកាយកម្លាំងប្រាជ្ញានឹងកសាងនៅអំពើជាប្រយោជន៍ព្រោះមិនយូរឡើយអ្វីអ្វីដែលយើងមានសុខភាពនៅយើងមានប្រកាសជាអស់ប្រកាសជាបាត់ទៅមែនទេនឹងចឹងនឹងពីព្រោះពាក្យថាស្រវឹងនេះអង្គធោះគឺលោភៈការជាប់ជំពាក់នឹងការជាប់ជំពាក់ការវង្វេងជាមួយរបស់នឹងព្រះអង្គមានឧទាហរណ៍ច្រើនណាស់ញាតិញោមជាមួយនឹងការស្រវឹងនឹងកុំឲ្យយើងភ្លេចខ្លួននឹងឧទាហរណ៍ដូចជាសត្វក្អែកទុំលើសាកសពដំរីហើយត្រូវខ្យល់វាយទៅកណ្ដាលសមុទ្រហើយវាសបាយស៊ីសាច់ដំរីនឹងដំបងវាស៊ីឆ្អែតដេកស៊ីឆ្អែតដេកនៅលើសាកសពដំរីនឹងដរាបណាដំរីនឹងមិនតន់រលាយខ្លួនអស់កាយនឹងមានកន្លែងដេកយ៉ាងស្រួលស៊ីហើយដេកស៊ីហើយដេកប៉ុន្តែបើក្អែកនឹងភ្លេចខ្លួនសពដំរីនឹងអណ្ដែតទៅជ្រៅទៅជ្រៅទៅជ្រៅទៅទៅកណ្ដាលសមុទ្រទៅសពដំរីនឹងវារលេដល់តែរលេអស់ហើររត់ត្រើយលែងឃើញនេះមិនមែនព្រះអង្គមិនឲ្យសត្វលោកបរិភោគមិនឲ្យក្អែកនឹងបរិភោគសាច់នឹងឯងប៉ុន្តែឲ្យមានសេចក្តីប្រយ័ត្នការប្រុងប្រយ័ត្នកុំឲ្យភ្លេចខ្លួនតែប៉ុណ្្នឹងឯងពីព្រោះអ្វីពីព្រោះសពតម្រៃនឹងគង់តែរលាយអស់ទេយ៉ាងណាមិញអ្វីដែលយើងមានទាំងអស់គង់តែដល់ពេលវិនេះការដែលឲ្យប្រុងប្រយ័ត្ននៅពេលដែលសុខភាពនឹងវាវិនេះទៅយើងទី1យើងមិនឈឺចិត្តខ្លាំងព្រោះបានត្រៀមទុកជាមុនដូចជានៅក្នុងពធពិចារណាថាអាត្មាអញនឹងមានព្យាធិជាធម្មតាណាមិនអាចកន្លងបងការឈឺស្កាត់ទៅបានឡើយនេះការពិចារណាដូច្នេះដើម្បីកំចាត់បងនៅអារោគ្យមតិអារោគ្យមតិការស្រវឹងជាមួយសុខភាពនឹងមានធម៌មួយដើម្បីកំចាត់វានឹងគឺ
ការពិចារណាថាអាត្មាអញមានការឈឺជាធម្មតាណាមិនអាចកន្លងបងការឈឺបានឡើយពេលដែលមិនតន់ឈឺនឹងពិចារណារឿយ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 ដល់តែពេលសុខភាពនឹងវាអស់ទៅស្រាប់តែឈឺមកដល់មានន័យថាយើងត្រៀមចិត្តទុកជាមុនថាអរបស់ត្រូវឈឺឥឡូវវាឈឺហើយតាប៉ុន្តែបើមិនបានត្រៀមទេអាឡ័យទៅជាប់ជំពាក់នឹងសុខភាពដល់តែវាបាត់សុខភាពនឹងទៅអ្នកខ្លះទ្រាំអត់បានទេទទួលយកអត់បានទេដូចអាត្មាលើកថ្ងៃមុនអញ្ចឹងថាមានជនជាតិកាណាដាម្នាក់ហ្នឹងគាត់ធ្វើការបានលុយច្រើនសន្សំច្រើនដល់គាត់រីថាយទៅគាត់ចូលនិវត្តន៍ទៅគាត់គិតថានឹងដើរលេងជុំវិញពិភពលោកឈឺក្បាលទៅពេទ្យពេទ្យថាគាត់យ៉ាងយូរ3ខែទៀតស្លាប់មហារីខួរក្បាលប៉ុន្តែគេណែនាំថាបើសិនជាធ្វើចិត្តហ្នឹងឲ្យសប្បាយទទួលយកការពិតហើយកុំគិតអីច្រើនដើរលំហែកាយទៅអាចជួយបានលើសហ្នឹងប៉ុន្តែគាត់មិនដែលគិតសោះឡើយថាខ្លួនគាត់ធ្លាក់ដល់យ៉ាងនោះចាប់ពីនោះមកក៏អត់ជួបនរណាទាំងអស់បិទទៅកតុកមិនបានមួយខែផងអញ្ចឹងវាស្លាប់មុនការនឹកស្មានរបស់ពេទ្យទៅទៀតនឹងមកពីអីមកពីយើងជាប់ជាមួយសុខភាពហើយមិនដែលគិតថាវានឹងអាចឈឺអញ្ចឹងយល់ទេញាតិញោមអញ្ចឹងធម៌ព្រះអង្គនឹងមានប្រយោជន៍ទេសម្រាប់យើងទាំងអស់គ្នាហ្នឹងហើយហើយជាធម៌ដែលគួរក៏បីពិចារណាគ្រប់វ័យទាំងអស់ណារឿងហ្នឹងអស្វងអីទៀតស្រវឹងនឹងទ្រពទ្រពហ្នឹងក៏ជារឿងធ្វើឲ្យស្រវឹងមួយដែរមនុស្សមើលងាយគ្នាក៏ព្រោះតែការស្រវឹងនឹងទ្រពនឹងដែរប៉ិននៅស្រុកនេះមិនដឹងម៉េចទេបើគេមានផ្ទះមានឡានដូចគ្នាអញ្ចឹងប៉ិនបើលើកឧទាហរណ៍ស្រុកខ្មែរឆាប់ដឹងណាដូចគ្នាតែអូដូចគ្នាអញ្ចឹងតាមមើលនៅគេលេះមានដូចគ្នាមែនទេហ្នឹងហើយមនុស្សមានអីវង្វេងនឹងរបស់ហ្នឹងហ្នឹងនៅស្មាធ្លាប់ឃើញហើយសំបីតាឋានតេកំខឹងណាឋានតេកំខឹងណាហ្នឹងសំបីតាឈ្មោះថាអ្នកនៅអាមេរិកទៅដល់ស្រុកខ្មែររៀងក្អេងក្អាងបន្តិចមើលទៅមើលអ្នកអាមេរិកខ្លះណាមិនញាតញោមទេណែអ្នកខ្លះណាអ្នកខ្លះណែណែដូចរៀងអឺដែរទៅអាហ្នឹងសវឹងហើយណែដល់លើកឧទាហរណ៍ចំចំអញ្ចឹងវាសនុកស្ដាប់ណែរៀងអឺអញ្ចឹងទៅហ្នឹងហើយហ្នឹងគឺសត្វទៅសវឹងហើយណែសវឹងតែអាត្មាខើបាសិកាម្នាក់នោះអឺសឹងអីនឹងគឺធម៌នឹងមានប្រចាំនៅក្នុងពុទ្ធជនយើងបានជាព្រះអង្គចាំបាច់ត្រូវសំដែងប្រាប់យើងជារឿយរឿយនឹងតាមពិតបើគិតឲ្យដិតដល់ទៅសត្វលោកគ្មានអីលើសគ្នាទេញាតិញោមអត់មានអីលើសគ្នាទេសំបីឋានៈជាស្ដេចជាមន្ត្រីជាកហបតីអីទាំងអស់ឥឡូវដោះតខោអាវចេញឲ្យអស់
ឲ្យដើមអវងនឹងទៅស្អីវាមានស្អីខុសគ្នាហ្នឹងខុសគ្នាដោយសារផ្លាកដោយសារគេកំកល់អញ្ចឹងចុះតាមែនទេហ្នឹងហើយហ្នឹងនឹងទ្របហ្នឹងក៏ធ្វើឲ្យវងវែងបាទវងវែងហើយវែងនេះមិនមែនតែញាតិញោមអ្នកមានទ្របសម្បត្តិជាកុហកទេសំបីតែលោកសង្ឃក៏ដែរហ្នឹងវែងដូចតែគ្នាហ្នឹងហ្នឹងវែងវែងវែងហើយចុះលោកមានកើតពីព្រះណាកើតតែពីញាតិញោមហ្នឹងណាណាតែមិនអប់រំទៅវាខូចឯងអីស្មានតែខូចទៅលោកសម័យឥឡូវសម័យព្រះមិនមានលោកខូចទេវទត្តលោកឯប្រសាហ៎ទេវទត្តនេះស្អីទេវទត្តហ្នឹងហើយអញ្ចឹងបានថាសម័យណាក៏ដោយក៏មានមនុស្សខូចដែរនឹងថ្មក្រណរອບស្វឹងនឹងរອບគ្រប់អរិយមើលអើអីស្វឹងមួយទៀតគឺស្រវឹងលៀបស្រវឹងលៀបនឹងពាក់ព័ន្ធលោកនឹងតែហ្មងហ្នឹងបានលៀបច្រើនណាបានលៀបច្រើនញាតិញោមក៏អញ្ចឹងដែរអាស្រវឹងទ្រពផ្សេងអាស្រវឹងលៀបផ្សេងលៀបនឹងប្រែតែពេលបានអញ្ចឹងលៀបភៈណាប្រែតែពេលបានដូចពេលញាតិញោមត្រូវឆ្នោតអានឹងឈ្មោះថាបានលៀបណារស់ស៊ីទៅវាត្រូវគណៈពេលបានលុយច្រើនហ្នឹងបានលៀបលោកវិញបានគេប្រគេនច្រើនច្រើនហ្នឹងហ្នឹងហើយទាំងអស់ហ្នឹងគឺស្រវឹងដែរណាស្រវឹងវែងដែរហើយមួយទៀតសក្ការៈសក្ការៈនេះគឺបានដល់គេបូជានឹងពាក់ព័ន្ធនឹងអ្នកបួសច្រើនណាបានគេធ្វើនៅសក្ការៈគេបូជាច្រើនអញ្ចឹងទៅវែងអាត្មាឧទាហរណ៍ដូចជារឿងពាហិយៈពាហិយៈហ្នឹងកាលដែលគាត់លិចសំពៅទៅហើយគាត់តោងបន្ទះក្តារមួយហែលទៅដល់កំពង់មួយគាត់ខ្លាយជាបុគ្គលដូចជាកូនងាអញ្ចឹងញាតិញោមយល់ទេដូចកូនងាហ្នឹងមិនខ្មិចអត់មានខោអាវហ្នឹងហើយរបូតខោអាវអស់ហ្នឹងហើយហែលទឹកតែអញ្ចឹងបំណងចូលទៅស្រុកហ្នឹងបំណងថាទៅសុំសម្លៀកបំពាក់គេហើយកាន់បាយមួយពីខ្ទមអ្នកតាទៅហ្នឹងទៅសុំបាយគេហើយអ្នកស្រុកឃើញគិតថាគាត់ជាព្រះរហន្តអូព្រះរហន្តលោកលះបង់ដល់ហើយសុំបីតខោក៏មិនស្លៀកដែរគិតថាជាព្រះរហន្តហ្នឹងហ่ะហើយគេថ្វាយអង្គមកព្រះរហន្តហើយទទួលរបស់ខ្ញុំទៅទទួលរបស់ខ្ញុំទៅហើយគេឲ្យសលៀកបំពាក់មកក៏អត់ស្លៀកវិភពស្រាប់ចឹងគេថាព្រះរហន្តឈប់ស្លៀករហូតហ្នឹងហ่ะពួកស្លៀកស្លៀកតែសបកឈើមិនមែនអត់សោះទេហ្នឹងហ្នឹងហើយដល់ទៅស្រុកហ្នឹងគឺស្លៀកសបកឈើគេថាមិនជាប់ចម្ពាក់សំបីខោអាវក៏មិនស្លៀកស្លៀកតែសបកឈើចឹងជាព្រះរហន្តហើយលះបង់អស់ហើយលីងហើយគេឲ្យសពតមកក៏អត់គេឲ្យស្អីអត់អាហ្នឹងឯងសវឹងនិងសការៈឃើញទេបានការបូជាចឹងមកធ្វើចឹងបណ្ដោយទៅញញោមចង់បានចឹងដែរហ្នឹងអាហ្នឹងឈ្មោះថាស្រវឹងជាមួយនឹងសការៈសវឹងមួយទៀតពាក់ព័ន្ធនឹង
ពលសម្បល់កាយនៅពេលដែលមានរូបសម្បល់នឹងស្អាតល្អរៀងអឺទេអូពីក្មេងអីប្រុសណាមើអីមើអីណាណងាយស្វឹងទេធ្លាប់ទេធ្លាប់ណងរឿងនោះសុទ្ធតែមានក្នុងរឿងជីវិតយើងហ្នឹងណងណងអស្វឹងមួយទៀតនឹងកម្ពស់មានរាងខ្ពស់បន្តិចទេណារាងសង្ហាខ្ពស់អញ្ចឹងទៅក៏ស្វឹងដែរហ្នឹងហ៎មួយទៀតមៀតធំមានសាញ់ដប់ធំបប្រុសប្រុសអីណាអាហ្នឹងក៏អឺដែរណាមួយទៀតស្រវឹងនឹងទ្រង់ទ្រាយល្អទ្រង់ទ្រាយល្អហ្នឹងគឺថាមិនទៀបមិនខ្ពស់មើលទៅសមតែហ្មងគេសរសើរទៅសមដល់ទៅក៏សមអីក៏សមអើញឹមហ្នឹងស្រវឹងហើយយល់ទេហ្នឹងសិតទៅស្រវឹងហ្នឹងហ៎ហ្នឹងហ៎ហ្នឹងហើយគឺស្រវឹងហ្នឹងមានច្រើនយ៉ាងអញ្ចឹងសរុបសេចក្តីមកគឺថាមានអីវងវែងនឹងហ្នឹងអាហ្នឹងហៅថាស្រវឹងយល់ទេហ្នឹងហើយមិនលំបាកគិតទេស្អីទៀតក៏ដោយមានរបស់ស្អីហើយវងវែងនឹងរបស់ហ្នឹងរៀងមានចិត្តអួតជាមួយនឹងរបស់ហ្នឹងអាហ្នឹងឯងឈ្មោះថាស្រវឹងហ្នឹងប៉ុន្តែបើមានស្អីក៏ដោយគ្រាន់តែគិតថាគ្រប់របស់ទាំងអស់សុទ្ធតែមិនទៀងនេះឯងអត់ស្រវឹងទេមានក៏មានប៉ុន្តែមានដើម្បីប្រើប្រាស់មុនពេលដែលវាវិនាសទៅដូចជីវិតហ្នឹងអញ្ចឹងមិនមែនថាយើងពិចារណាធូរហើយឈប់ត្រូវការជីវិតអត់ទេត្រូវការប៉ុន្តែមិនទុកចិត្តជាមួយជីវិតហ្នឹងទេរាងកាយក៏ដូចគ្នាដែរមានសេចក្តីដឹងជារឿយរឿយថាវានឹងវិនាសទៅប៉ុន្តែមុនពេលវាវិនិច្ឆ័យទៅត្រូវប្រើរបស់នឹងឲ្យបានជាប្រយោជន៍នេះមិនឈ្មោះថាជាការស្រវឹងទេស្រវឹងគឺសំដៅទៅដល់នាមធម៌គឺការជាប់ជំពាក់ណាដោះការជាប់ជំពាក់បានឈ្មោះថាឈប់ស្រស្រវឹងហ្នឹងហើយស្រវឹងនឹងញាតស្រវឹងនឹងការរាប់អានស្រវឹងនឹងកិត្តិយសស្រវឹងនឹងកេរ្តិ៍ឈ្មោះសត្វស្រវឹងហ្នឹងហ្នឹងហើយស្រវឹងនេះមិនមែនតែញាតញោមអីលោកក៏ដែរទេសនាទៅគេរាប់អានអញ្ចឹងទៅគេសរសើរទេព្រោះស្រវឹងដែរហ្នឹងហើយណាងាកស្រវឹងងាកស្រវឹងហ្នឹងហើយអញ្ចឹងហើយបានជាគ្រូធោះតោះគ្នាដោយសារស្រវឹងហ្នឹងឯងចៅទៅការតោះគ្នាក៏ដោយសារស្រវឹងដែរដោះសេចក្តីស្រវឹងចេញឈប់ទាស់មនុស្សដែលឈប់ទាស់ជាមួយគេគឺមនុស្សឈប់ស្រវឹងញាតិញោមមនុស្សណានៅទាស់ជាមួយគេនៅស្រវឹងមែនទេហ្នឹងហើយទោះបីចេះធោអាប៉ុណាក៏ដោយគេរាប់អានច្រើនទៅជោស្រវឹងមែនទេគេឈប់រាប់អាននៅខឹងព្រោះស្រវឹងដូចគ្នាគួរជាប់ជាពាក្យអាទៅហ្នឹងយល់ទេយល់ហ្នឹងទេវទត្តដែលឆ្លោះជាមួយព្រះមកពីអីមកពីស្រវឹងនឹងគេឈ្មោះក្នុងឯងចង់លើខ្លួនឯងឲ្យខ្ពស់ប្រហែលព្រះសម្មាសម្ពុទ្ធបើគុំតែចង់បានប៉ុណ្ណឹងមានទៅធ្វើអញ្ចឹងអីអត់ទេដូចសរិបុត្រមកកលៀនលោកមានតែចង់ធ្វើអី
ហើយដល់តែមិនចង់ប្រជែងជាមួយព្រះអង្គអញ្ចឹងទៅវាមានតកាទុកឯណាមែនមែនហ្នឹងហើយគេគ្រប់គ្នាគេនៅសុខទាំងអីឯងទៅចង់ច្បាំងមួយព្រះមកពីអីស្រវឹងនឹងកិត្តិយសស្រវឹងនឹងគេឈ្មោះចង់ឲ្យគេរាប់អានព្រោះគិតថាអញក៏ស្ដេចហើយអញបងថ្លៃព្រះទៀតហ្នឹងជាតិជាស្ដេចដូចគ្នាអញ្ចឹងគួរណាស់តែអ្នកទាំងឡាយនឹងគោរពរាប់អានអញនឹងឲ្យបានច្រើនជាងព្រះអង្គហើយចូលទៅនិយាយអត់ចេះខ្មាស់ញាតិញោមតាមពិតខ្លួនឯងអាយុបងព្រះអង្គហើយស្រាប់ទៅនិយាយប្រាប់ព្រះអង្គថាបបពិតព្រះអង្គដែលចម្រើនហើយព្រះអង្គចាស់ហើយសម្រាកចុះការងារគ្រប់គ្រងពិខុសង្ឃទុកឲ្យទូបង្គំមិនចេះខ្មាស់ទេខ្លួនឯងអាយុបងព្រះទៀតណាថាឲ្យព្រះអង្គនៅស្ងៀមចុះស្ដាប់ទៅដូចពាក្យរបស់សប្បុរសចឹងណាចឹងបានឆឹងកាន់គាត់ថាពាក្យផ្អែមល្ហែមនៅក្នុងអសប្បុរសវាប្រកាសស្មើដូចជាថ្នាំពឹសនៅក្នុងទឹកខ្មុំចឹងអញ្ចឹងពាក្យល្អពាក្យពីរោះនេះវាមិនមែនចេះនិយាយតែមនុស្សល្អទេមនុស្សអាក្រក់ក៏ចេះនិយាយដែរប៉ុន្តែយើងនឹងអាចដឹងបានតាមរយៈកាយវិការនិងពាក្យសម្ដីនិងចិត្តគំនិតហ្នឹងម្ដងបន្តិចម្ដងបន្តិចយូរទៅវាហៀចេញមកហ្នឹងហើយដូចជាទៅសុំពរ5យ៉ាងពីព្រះសម្មាសម្ពុទ្ធអីចឹងគឺចង់ធ្វើឲ្យល្អជាងព្រះទៅទៀតទេវតតណាលើកវិន័យមកនោះគឺលើកឲ្យល្អជាងពុទ្ធទៅទៀតដើម្បីបង្ហាញអ្នកដតីហ្នឹងថាខ្លួនឯងល្អជាងព្រះរឿងវត្ថុ5ទី1សុំឲ្យភិក្ខុសង្ឃនៅក្រោមដើមឈើជានិច្ចមកនៅកត់ទេទី2ឲ្យបណ្ឌបាតជានិច្ចមិនឲ្យទៅទទួលប្រគេនចង្ហាន់ទេមួយទៀតឲ្យស្លៀកតណ្ដប់សុពតបាំងស្គលដែលទៅបាំងស្គលតាមកណ្ដូលសម្រាមជានិច្ចអត់ឲ្យទៅគេប្រគេននេះហើយមួយទៀតឲ្យឆាន់ថ្នាំត្រាំដោយទឹកមោតនឹងជានិច្ចថ្នាំផ្សេងអត់ឲ្យប្រើមួយទៀតមិនឲ្យឆាន់ត្រីនឹងសាច់បានព្រះអង្គសួរថាមនាលទេវតត់ខដែលអ្នកលើកឡើងហ្នឹងតើមានប្រមាណខដែលខ្លួនឯងធ្វើកើតមួយធ្វើមិនកើតបងប៉ុន្តែពេលលើកប្រាប់កូនចៅគេនឹងគឺចង់បង្ហាញថាខ្លួនឯងហ្នឹងល្អជាងប្រពុតទៅទៀតហ្នឹងហើយខ្លួនឯងមិនដែលដេកព្រៃទេខ្លួនឯងមិនដែលនៅក្រោមដើមឈើទេនេះខ្លួនឯងមិនដែលទៅបាំងស្គលសុពតកិច្ចកិច្ចអីទេប៉ុន្តែលើកវិន័យមកហ្នឹងដើម្បីអីក៏ហក់អ្នកបួសថ្មីថ្មីនោះដែលគ្នាមានសធាទុនខ្សោយនោះហើយអួតថាវិន័យថាប្រពុតហ្នឹងយូរយូរទៅធ្វើឲ្យខូចសាសនាហ្នឹងពីព្រោះវាធូរពេកហើយបានបត់អ្នកវច្ចីហ្នឹងទៅតាម500ដែរជឿដំបងប៉ុន្តែចុងក្រោយព្រះអង្គឲ្យមកកលៀននឹងសេរីបុត្រទៅប្រោសទេសនានឹងបានសម្រេចព្រះអរហន្តអស់ហើយខ្លួនឯងនឹងក៏ធ្លាក់ខ្លួនទៅបានត្រឡប់មកវិញនឹងដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយពាក្យថាស្រវឹងនេះទល់តែព្រះអរហន្តខ័យណាស្របនោះទើបឈ្មោះថាលែងមានអញ្ចឹងណាទើបឈ្មោះថាលែងមានមិនបាច់និយាយមកឃើញក្នុងជីវិតយើងសិតតែស្រវឹងនឹងអន់ចិត្តអន់ថ្លើមអីទេណាវាមានពិតប្រាកដទើបជាធម៌ដែលយើងត្រូវស្ដាប់ឲ្យត្រូវគិតជារឿយរឿយបើវាមិនមានក្នុងជីវិតយើងទេមិនបាច់ស្ដាប់ឯពាក្យហ្នឹងមិនបាច់ពិចារណាទេក៏ប៉ុន្តែដោយសារពាក្យហ្នឹងវាមាននៅក្នុងជីវិតនេះទើបត្រូវពិចារណាត្រូវតែស្ដាប់ញឹកញឹកញយញយបាទនឹងមានប្រមាណប៉ុណ្ណឹងមានសនុអីថែមទៀតទេអ្នកសវណ្ណញោមសួរថាកូនកតញ្ញូមានប្រមាណយ៉ាង
ចំពោះម្ដាយឪពុកថាអនុជាតបុត្រពួកបុត្រទាំងអស់មាន3មានអវជាតបុត្របុត្រអាក្រក់បុត្រមិនស្ដាប់បង្គាប់បុត្របំផ្លាញម៉ែឪបុត្របំផ្លាញវង្សត្រកូលធ្វើឲ្យឪពុកម្ដាយទឹកជាកូនប្រភេទកូនល្អមាន2កតបដែលបកិច្ចដែលកូនធ្វើមាន5អញ្ចឹងណាប្រភេទកូនសិនប្រភេទកូនសាមញ្ញធម្មតាហាក់ណេនឹងហៅថាអវជាតបុត្រអនុជាតបុត្រគឺជាបុត្រដែលស្ដាប់ដំបូន្មានល្អល្អបន្តវង្សត្រកូលដោយល្អថែរក្សាវង្សត្រកូលឲ្យល្អហៅថាអនុជាតបុត្រអនុជាតបុត្រនឹងមានធัว5ណាទី1មាតាបិតាធ្លាប់ចិញ្ចឹមថ្នាក់ថ្នមយ៉ាងណាពេលឪពុកម្ដាយចាស់ទៅនឹងគឺមើលថែឪពុកម្ដាយយ៉ាងនោះវិញទី2ជួយកិច្ចធរៈឪពុកម្ដាយឧទាហរណ៍ថាត្រូវដើរលេងពេលថ្ងៃសម្រាកណាថ្ងៃសម្រាកហ្នឹងធម្មតាត្រូវដើរលេងមិនណាត់បិទ្ធភ័ក្រអត់ទៅទេសុខចិត្តមកមើលតើឪពុកម្ដាយហ្នឹងគាត់មានត្រូវការធ្វើអីលើកអីធ្ងន់មិនរួចគឺជួយការងារបន្តិចបន្តួចណាទី3ធ្វើខ្លួនឯងឲ្យសមជាអ្នកទទួលមរតកម្ដាយឪពុកមានរបស់អ្វីអ្វីដែលប្រគល់ឲ្យខ្លួនឯងហ្នឹងថែរក្សាឲ្យបានល្អទី4គឺតំកុំតំកើងវង្សត្រកូលនឹងឲ្យបានល្អមានន័យថា1ប្រសិនបើវង្សត្រកូលធ្លាប់ជាត្រកូលមានកិត្តិយសគេឈ្មោះល្អក៏ត្រូវថែរក្សាឲ្យល្អតទៅទៀតឬថាវង្សត្រកូលនឹងមិនសូវមានគេឈ្មោះនៅក្នុងសង្គមទេក៏ខំសិក្សាធ្វើយ៉ាងណាលើកស្ទួយកិត្តិយសគ្រួសារនឹងឲ្យបានល្អហើយចំណុចទី5បន្ទាប់ពីឪពុកម្ដាយលាចាកលោកនេះទៅធ្វើតក្ខិណានុប្បទានឧទ្ទិសជូនគាត់នេះគឺលក្ខណៈទូទៅសម្រាប់អនុជាតបុត្របុត្រមួយបែបទៀតហៅថាអតិជាតបុត្រនឹងដែលល្អលើសពីធម្មតាគឺបុត្រដែលអាចផ្លាស់ប្ដូរនិស្ស័យរបស់ឪពុកម្ដាយបានឧទាហរណ៍ថាឪពុកម្ដាយធ្លាប់ធ្វើអាក្រក់កូននឹងអាចប្ដូរនិស្ស័យឪពុកម្ដាយពីអាក្រក់មកល្អពុកម្ដាយធ្លាប់ផឹកស្រាដើរលេងស្អីស្អីចឹងទៅកូននឹងអាចផ្លាស់ប្ដូរនិស្ស័យឪពុកម្ដាយឲ្យមកល្អវិញគឺมันមានសទ្ធាឲ្យមានសទ្ធាมันមានសិលឲ្យមានសិលมันមានចាគៈឲ្យមានចាគៈมันមានបញ្ញាឲ្យមានបញ្ញាកូនបែបនេះព្រះអង្គហៅថាជាអតិជាតបុត្របាទហើយព្រះអង្គប្រៀបធៀបដល់លប៉ុណ្ណេះថាទោះបីជាកូនទំនុកបំរុងមេដាបិតាយ៉ាងណាក៏ដោយលើកម្ដាយដាក់ស្មាខាងស្ដាំឪពុកដាក់ស្មាខាងឆ្វេងហើយបញ្ជិះគាត់ទៅអស់100ឆ្នាំគាត់បន្តបងមូតលមក់ដាក់នៅលើស្មានឹងហើយមិនត្អូញមិនត្អែអស់100ឆ្នាំយ៉ាងនេះក៏មិនឈ្មោះថាជាការតបដល់ប្រពៃណីឡើយទេតែលោកកូនឯណាបានបដូរនិស័យឪពុកម្ដាយអំពីសេចក្តីអាក្រក់មកសេចក្តីល្អគឺมันមានសទ្ធាឲ្យមានសទ្ធាมันមានសិលឲ្យមានសិលมันមានចាគៈឲ្យមានចាគៈมันមានបញ្ញាឲ្យមានបញ្ញាការបានផ្លាស់ប្ដូរគាត់យ៉ាងនេះកូននោះឈ្មោះថាជាការតបដល់ប្រពៃពិតព្រោះអ្វីនៅអាត្មាក្រណាត់បន្ថែមសំណួរទៅទៀតថាព្រោះអ្វីពីព្រោះដូចយើងនិយាយធម្មតាថាឪពុកម្ដាយបង្កើតយើងបានយើងប្រឹងយ៉ាងណាក៏បង្កើតគាត់វិញមិនបានដែលវាមិនស្មើគ្នាគឺត្រង់ចំណុចហ្នឹងគាត់ឲ្យជីវិតយើងបានប៉ុន្តែយើងឲ្យជីវិតគាត់វិញមិនបាននៅពេលដែលគាត់ចាស់យើងទំនុកបំរុងយ៉ាងណាគាត់គង់តែស្លាប់
ប៉ុន្តែនៅពេលដែលយើងឲ្យគាត់មានបុណ្យប្រចាំចិត្តសន្តានបុណ្យនេះឯងគឺនឹងផ្ដល់ជាតិកំណើតថ្មីសម្រាប់គាត់នៅក្នុងភពខាងមុខការឲ្យគាត់មានបុណ្យឈ្មោះថាឲ្យកំណើតថ្មីរបស់គាត់នៅក្នុងសុគតិនេះទៅផ្សំគួរនឹងអ្វីដែលគាត់ធ្វើមែនទែនយល់ទេហ្នឹងហើយយើងមិនអាចបង្កើតគាត់នៅក្នុងជាតិនេះក៏ប៉ុន្តែការដែលឲ្យគាត់មានទានមានសិលនៅក្នុងខ្លួននឹងឯងឈ្មោះថាបានចិញ្ចឹមកំណើតថ្មីឲ្យគាត់មួយនៅក្នុងពិភពខាងនាយនេះទៅព្រះសម្មាសម្ពុទ្ធទ្រង់សរសើរយល់ចាំហ៎មានអីទេទេនៅសួរធម្មតាធម្មតាក៏បានមានអីញាតិអើយចង់សួរក៏បានដែរហ្នឹងហើយអញ្ចឹងសួរមួយទៀតថាតើធ្វើបុណ្យបច្ច័យ៤ខ្លួនឯងតើធ្វើបានឬអត់ធ្វើបច្ច័យ៤ខ្លួនឯងបានអត់រឿងអីមិនបានមកទៅពាក្យថាធ្វើឲ្យនឹងក្រាន់តែជាពាក្យទេប៉ុន្តែថាវាតាមពិតគេធ្វើឲ្យនឹងធ្វើខ្លួនឯងធ្វើខ្លួនឯងល្អជាងមែនណាមែនតាកណាមានថាចង់ធ្វើខ្លួនឯងហើយគេថាអេកូនធ្វើឲ្យបានបានបច្ច័យហ្នឹងអាហ្នឹងគេថាហ្នឹងគេថាហ្នឹងអាហ្នឹងគេថារឿងដែលថាកូនចាស់ចាស់យើងបង្កើតកម្មវិធីធ្វើបុណ្យបច្ច័យ4ជូនម្ដាយឪពុកហ្នឹងតាមពិតគឺបង្រៀនកូនឲ្យចេះធ្វើបុណ្យទេយល់ទេប៉ុន្តែសភាពពិតបុណ្យស្អីក៏ដោយធ្វើខ្លួនឯងល្អជាងគ្រប់បុណ្យទាំងអស់យល់ទេហ្នឹងហើយគឺសន្សំខ្លួនឯងធ្វើខ្លួនឯងទៅល្អជាងគេធ្វើឲ្យយល់យល់ហើយហ្នឹងហើយកុំខ្លាចតែយល់ច្បាស់កុំខ្លាចអញ្ចឹងបានថ្មាទេហ្នឹងចូលចិត្តតែប្រាប់ត្រង់ត្រង់បច្ច័យ4ហ្នឹងវាមានស្អីមានស្អីអឺកាលទៅអូស្ត្រាលីថ្មាចេះប្រាប់ញាតិញោមណែពីព្រោះញាតិញោមខ្លះគាត់ទៅដល់ស្រុកខ្មែរគាត់ធ្វើដូចអត់ចេះអញ្ចឹងណាសង្ស័យអត់ចេះមែនក៏មិនដឹងហ្នឹងហើយហើយគាត់ទៅដល់សួរអាចារ្យលោកអាចារ្យខ្ញុំត្រូវអីខ្លះហៅអីខ្លះអាចារ្យតើប៉ានេះអាចារ្យខ្លះខូចផងអាចារ្យខ្លះគាត់យល់គាត់មិនអីទេមានអាចារ្យខ្លះឲ្យទៅដឹងថាអ្នកទៅវិបរទេសគាត់ក៏មកណាទៅធ្វើនេះទៅធ្វើនេះលេងដឹកចិត្តម៉ាឡានស្ងស្អីខ្លះហើយដល់ពេលធ្វើចប់ទៅអាចារ្យយល់អងអក៏អាចារ្យទៅប៉ុនវាបានហើយប៉ុន្តែប៉ុនខ្វះបញ្ញាយល់ទេបុណ្យវាខ្វះបញ្ញាប៉ុន្តែនិយាយបែបនេះមិនមែនបានន័យថាមិនឲ្យញាតិញោមរួចអាចារ្យទេវាត្រូវមានម្នាក់ដឹកនាំសូត្រធម៌ចឹងហើយប៉ុនកុំភ្លេចដឹងខ្លួនឯងពីព្រោះបុណ្យដែលមានផលច្រើនមិនមែនលុយច្រើនទេបុណ្យដែលមានផលច្រើនគឺបុណ្យដែលប្រកបទៅដោយបញ្ញាយល់ណាគឺបុណ្យប្រកបដោយបញ្ញាមានន័យថាម៉េចបុណ្យប្រកបដោយការយល់ដឹងថាគួរធ្វើរបស់អីរបស់អីគួររបស់អីមិនគួរដូច្នេះហើយទើបនៅក្នុងមង្គលសូត្រព្រះអង្គសម្ដែងថាធម្មសាកច្ឆាអេតមង្គលមតមង្គលការសន្តានាសាកសួរធម៌ទៅវិញទៅមកជាមង្គលព្រោះធ្វើឲ្យយើងយល់ដឹងយល់ហើយកាលណាយើងយល់ដឹងដូចយើងធ្វើស្រែអញ្ចឹងស្រែមហតាមែនប៉ុន្តែធ្វើដោយការយល់ដឹងពីវិធីធ្វើស្រែវានឹងបានផលច្រើនយើងធ្វើ10ហតាអត់ចេះធ្វើទៅសាបព្រោះហើយមិនដឹងថាបាជីវាខ្លោចវាអីនៅតែផលតិចចឹង
យល់ហ្នឹងហើយញោមម្នាក់គាត់ទៅពីអាមេរិកដល់ពេលប្រកេនជាងហានលោកហើយគាត់ជាប់ជំនុំគ្នាមួយមិត្តភក្តិគាត់បែកគ្នាយូរចាប្រកាសលោកអូនអើយឡើងមកណាប្រកេនលោកកិច្ចចំក្រោយហ្នឹងប្រកាសម្ដងគាត់មកប្រកាសពីរដងមកប្រកាសបីដងស្រែកមកមកអីហើយចុះខ្ញុំហៅតើឯងមកហ្នឹងមកធ្វើអីគេឲ្យមកធ្វើជំនួសហ្នឹងឯងបើខ្ញុំធ្វើខ្លួនឯងដដែលហៅតើឯងមកដែរឃើញទេយល់ទេអត់យល់គាត់យល់ថាបនគេធ្វើឲ្យមិនមែនគេធ្វើឲ្យទេវាទល់តែជ្រះថ្លាខ្លួនខ្លួនឯងពាក្យថាអាចារ្យបង្កើតនៅស្រុកខ្មែរយើងគឺដើម្បីដឹកនាំអ្នកដែលមិនសូវយល់សម័យព្រះអត់មានអាចារ្យទេណាញាតិញោមគេធ្វើតែខ្លួនឯងតើហ្នឹងហើយប៉ុន្តែដោយសារយើងឥឡូវមិនសូវចេះសូត្រធម៌មិនសូវចេះវេទើបគេត្រូវមានអាចារ្យហើយបើនាំអាចារ្យមកឲ្យថាតាមវាមិនខ្ជិលទាំងថាតាមទៀតអានឹងបន់នឹងធ្វើម៉េចទៅបន់នឹងមិននឹងមានផលច្រើនមែនទេហ្នឹងអញ្ចឹងបាទពួកបន់ដែលមានផលច្រើនវាទាល់តែប្រកបដោយបញ្ញាហើយប្រកបដោយចេតនាទាំង4មុនធ្វើក៏ជ្រះថ្លាកំពុងធ្វើក៏ជ្រះថ្លាធ្វើឲ្យថ្មីថ្មីក៏ជ្រះថ្លាយូរយូរចាក់វីដេអូមើលសារដើមទៅក៏ជ្រះថ្លាហ្នឹងគេហៅថាបន់គ្រប់ទឹកបន់ពេញទឹកបន់ពេញទឹកហ្នឹងហើយអញ្ចឹងហ្នឹងហើយហើយស្ដាប់រឿយរឿយញយញយញាតិញោមនឹងយល់ដល់ឲ្យយល់អ្វីដែលធ្វើដោយយល់ដោយពេញចិត្តពេញផ្លាមមិនសង្ស័យប៉ុណ្្នឹងមានផលច្រើនហើយបើធ្វើឲ្យនៅតែសង្ស័យអាចជ្រះថ្លាក៏វាមិនសម្បូរជាងការធ្វើទៅវាខ្លាចចេះខ្លាចអញ្ចឹងអត់ជ្រះថ្លាហ្នឹងហើយដូច្នេះគ្មានអីក្រៅពីការយល់ដឹងញាតិញោមប៉ុនគ្រប់យ៉ាងទាំងអស់មហាកុសលដួងទី1ដែលមានឈ្មោះថាជាមហាកុសលដែលមានកម្លាំងខ្លាំងសោមនស្សៈសហកតੰញាណសម្បយតੰអសង្ខារិកੰគេណាទី1មហាកុសលនឹងកើតឡើងដោយជ្រះថ្លារីករាយណារីករាយនឹងធ្វើទី2ប្រកបដោយការយល់ដឹងគឺបញ្ញាទី3មិនចាំបាច់អ្នកណាបបួលមិនចាំបាច់អ្នកណាបងខំគឺពេញចិត្តដោយខ្លួនឯងមហាកុសលបែបនេះហៅថាកត្តថកកត្តកុសលបើប្រកបដោយកាលទាំង4ល្អទៀតមានន័យថាអុក្រិតបូកនឹងអុក្រិតមហាកុសលបែបនេះគឺតែងតែញ៉ាំងឲ្យបដិសន្ធិក្នុងភពណាជាតិណាក៏ដោយមានសេចក្តីសុខឬហើយនឹងភាពវៃឆ្លាតតាំងពីក្មេងរហូតដល់ចាស់ព្រះសម្មាសម្ពុទ្ធព្រះបរមពោធិសត្វតែងតែបដិសន្ធិដោយអំណាចមហាកុសលដួងទី1អញ្ចឹងមហាកុសលដួងទី1ហ្នឹងគឺធ្វើដោយពេញចិត្តធ្វើដោយមានបញ្ញាមិនចាំបាច់អ្នកណាបង្ខំឲ្យវិបាកមកគឺមហាវិបាកដួងទី1នឹងតែម្ដងគ្រប់ព្រះបរមពោធិសត្វមុននឹងត្រាស់ដឹងគឺត្រូវបដិសន្ធិដោយមហាវិបាកដួងទី1គឺកុសលដែលធ្វើដោយពេញចិត្តដែលធ្វើដោយបញ្ញាហើយនឹងមិនចាំបាច់បង្ខំយល់ទេហ្នឹងមានអីទៀតណាសួរសួរមកសួរមកហ្នឹងហ្នឹងហ្នឹងអើទៅនិយាយព្រឹកមិញអាហ្នឹងណាណាលើនិយាយទៀតណាហ្នឹងហើយ
ខកន្លែងគ្នាណាហ្នឹងហើយរំលឹកសំណួរបន្តិចដើម្បីឲ្យលឺនៅក្នុងនេះពីព្រោះថ្មមកទេសនេះត្រូវយកទៅផ្សាយតាមវិទ្យុបាទនឹងផ្សាយនៅក្នុងស្ថានីយ៍វិទ្យុ16ស្ថានីយ៍វិទ្យុនៅស្រុកខ្មែរបាទសំណួរសួរថាឧទាហរណ៍ថាមានអ្នកណានិយាយពីលោកថាលោកនឹងមានស្រីមានញីអញ្ចឹងណាហ្នឹងហើយហើយយើងមិនបានឃើញផ្ទាល់ភ្នែកទេហើយក៏នាំគ្នាស្អប់លោកឥឡូវថ្មនិយាយពាក្យស្អប់សិនពាក្យស្អប់នេះអង្គធោគឺតោសៈអញ្ចឹងតោសៈជាកុសលឬអកុសលជាអកុសលពាក្យថាស្អប់ពាក្យថាខឹងពាក្យថាមើលងាយប្រមាថទាំងអស់នេះគឺសុទ្ធតែអកុសលនឹងអញ្ចឹងអញ្ចឹងមានន័យថាទោះបីលោកធ្វើពិតក៏ដោយមិនពិតក៏ដោយឲ្យតែចិត្តខឹងបាបទាំងអស់យល់ទេយល់ហ្នឹងហើយណាទោះបីខុសក៏ដោយមិនខុសក៏ដោយវាគ្រាន់តែអញ្ចេះការដែលយើងខឹងហ្នឹងគ្រាន់តែចែកទោសអញ្ចេះបើលោកខុសមែនហើយយើងខឹងប្រៀបជាមួយនឹងលោកអត់ខុសហើយយើងខឹងលោកអត់ខុសយើងខឹងបាបច្រើនជាងហើយលោកខុសមែនហើយយើងខឹងបាបតិចជាងតែឈ្មោះថាបាបដូចគ្នាយល់ទេនឹងគ្រាន់តែតិចនឹងច្រើនតែគ្មានចំណេញទេយល់ទេនៅសម័យព្រះសម្មាសម្ពុទ្ធកស្សបៈមេបាននិមិត្តធ្វើជាភិក្ខុសង្ឃកាន់សំណាញ់ទៅបងត្រីពួកប្រជាជនឃើញអញ្ចឹងក៏នាំគ្នាតេះដៀលលោកតេះដៀលថាសមណៈសក្ខ្យបុត្រនេះប្រព្រឹត្តអនាចារនាំគ្នាទៅសម្លាប់សត្វហើយក៏នាំគ្នាជេរពេញតែក្រុងប៉ុន្តែនឹងមើលឃើញដោយភ្នែកផងតែរូបនោះមិនមែនជារូបរបស់ព្រះសង្ឃពិតទេមានអ្នកនិមិត្តប្រជាជនទាំងអស់នោះធ្លាក់នរកដោយច្រើនពីព្រោះអ្វីភិក្ខុសង្ឃដែលនៅជុំវិញព្រះសម្មាសម្ពុទ្ធកាលនោះសិតតែព្រះអរហន្តហ្នឹងហើយហើយមាននិមិត្តធ្វើរូបលោកទាំងអស់ហ្នឹងទៅបងត្រីតែលោកអត់ដឹងខ្លួនទេឃើញទេលោកអត់មានដឹងខ្លួនទេហើយក៏នាំគ្នាជេរភិក្ខុសង្ឃថាភិក្ខុទ្រុសិលថាភិក្ខុស្អីស្អីចឹងទៅជាបាបបច្ចុប្បន្នចឹងទៅធ្លាក់នរកដោយច្រើនយល់ទេអញ្ចឹងអាត្មាក្រំតែបកថាលោកខុសពិតក៏ដោយមិនពិតក៏ដោយពាក្យថាខឹងម្ល៉េះប៉ុននេះយល់ទេហ្នឹងហើយតោសៈនេះយើងរស់រឹសរបស់វាទៅឃើញហ៎អញ្ចឹងបានជាបើញាតិញោមមានឱកាសសិក្សាអំពីអកុសលចិត្ត12អាត្មានឹងក៏មាននេះមិនចង់ឲ្យញាតិញោមរៀនឲ្យច្រើនទេគ្រាន់តែឲ្យចេះអកុសលចិត្ត12នឹងឲ្យច្បាស់ហើយចេះមហាកុសលចិត្តតែ8នឹងឲ្យច្បាស់និយាយរួមចិត្ត20ដួងគឺឲ្យញាតិញោមវិនិច្ឆ័យបានថាណាបាបណាបុណ្យមកចេះច្រើនចេះតែប៉ុណ្្នឹងបើសិនជាមានឱកាសស្ដាប់ឌីអវិធម្មទី1អាត្មាបរិញ្ញាហេតុអីបានជាញាតិញោមគាត់ឆ្ងល់ថាម្ដងគេសួរអញ្ចឹងថ្មចេះតែបកស្រាយគិតខ្លួនឯងឬក៏យ៉ាងម៉េចថាអញ្ចឹងក៏បានប៉ុន្តែមិនមែនឆ្លើយខុសពីហៅថា
គោលនៃធម៌ដែលត្រូវបកស្រាយណាបានជាចាត់ទុកថាអំពើនឹងត្រូវឬខុសគឺត្រូវមើលទៅដល់ចិត្តរបស់យើងយល់ណាហ្នឹងហើយចិត្តនឹងគឺនឹងឆ្លោះបង្ហាញថាវាជាបាបឬបុណ្យណាហើយនៅក្នុងមហាកុសលមានអីសភាពចិត្តរីករាយសភាពចិត្តជ្រះថ្លាមិនមានថ្នាំងថ្នាក់មិនមានការបៀតបៀនមិនមានការអន់ចិត្តមិនមានការសោកស្ដាយអ្វីទាំងអស់នេះជាមហាកុសលជាបុណ្យបើកើតជាតោមនោដូចជាទៅចិត្តឥឡូវទៅចិត្តតោមនោសួរថាតើតោមនោកើតជាមួយអីកើតជាមួយតោសមូលចិត្តជាអីជាអកុសលឃើញទេថាបានអឺហើយជាប់ជំពាក់នឹងស្អីមួយជាប់ជំពាក់ជាស្អីលោភៈលោភៈជាស្អីជាអកុសលអញ្ចឹងរាល់អំពើទាំងអស់វាអត់លើសពីនឹងឯងយល់ទេគឺសទ្ធិអសទ្ធិបច្ចតាំងនេះមโนពពាំងកមេធម្មាអញ្ចឹងធัวទាំងឡាយនឹងមានចិត្តជាប្រជាប្រធានជេថាបើពុកកលោរីបកុលណាមេអ្នកសាមានចិត្តបតុទ្ធេអ្នកគឺទោសបទុះហើយការោតិវាធ្វើក្តីភេសតិវាពោលក្តីនេះបើបុគ្គលមានចិត្តអាក្រក់ហើយពេលនិយាយពេលធ្វើគឺពិតជាអាក្រក់ហើយហើយកាលបើដូច្នោះលំអកុសលកម្មនឹងនឹងតាមបុគ្គលនោះដូចជាកង់ចក្រកាំងវៈពវតោប្រទាំងគឺនឹងវិលតាមបុគ្គលនោះដូចជាកង់រត់វិលតាមស្នាមជើងគោអញ្ចឹងវាវិលទៅចាំអញ្ចឹងណាសេចក្តីល្អអញ្ចឹងដែរបើបុគ្គលគិតល្អនិយាយក៏ល្អធ្វើក៏ល្អកាលបើដូច្នោះសេចក្តីសុខរមែងជាប់តាមបុគ្គលនោះដូចជាស្រមោលអន្ទោលតាមប្រាណឃើញទេញាតិញោមឲ្យបានយល់ត្រង់ហ្នឹងទៅឈប់ទៅឮគេនិយាយពីលោកឮគេនិយាយពីអីយើងកុំព្រួយកិលេសគេព្រួយកិលេសខ្លួនយើងវិញញាតិញោមពីព្រោះកិលេសគេមិនមែនជំរុញឲ្យយើងធ្លាក់នរកទេកិលេសយើងប៉ុណ្ណោះទេដែលនាំយើងទៅអបាយភូមិមែនណាញាតិញោមត្រូវដឹងថាពុទ្ធបង្រៀនយើងគឺបង្រៀនម្នាក់ម្នាក់ហើយយើងសួរថាតើវិស័យរបស់យើងជាអ្នកដឹកនាំគេឬក៏មិនមែនជួនកាលយើងដឹកនាំខ្លួនឯងមិនតន់បានផងបើខ្វល់រឿងគេពេករមែងភ្លេចរឿងខ្លួនឯងយល់ទេនឹងបុគ្គលក្នុងលោកនេះអាក្រក់ល្អមានតាំងពីដើមមកមិនអាចយើងទៅកែមនុស្សទាំងអស់ឲ្យល្អបានទេសំបីតែខ្លួនយើងជួនកាលក៏និយាយមិនល្អធ្វើមិនល្អបើយើងចង់ល្អត្រូវតែមើលទោសកំហុសខ្លួនឯងទើបយើងល្អកើតមើលទោសគេដូចគ្នានឹងយើងទៅធ្វើធុងសម្រាមឲ្យគេអញ្ចឹងញាតិញោមនៅក្នុងមនុស្សម្នាក់ម្នាក់ប្រៀបដូចជាអំពើទាំងដើមអំពើទាំងដើមអញ្ចឹងនៅក្នុងអំពើវាមានទាំងកាវាហើយនឹងទឹកតើយើងគួរច្បាច់យកស្អីតើយើងគួរច្បាច់យកស្អីហ្នឹងហើយនៅក្នុងមនុស្សម្នាក់មិនមែនទឹកអំពើសុទ្ធទេហើយក៏មិនមែនកាកសុទ្ធដែរគឺដូចជាអំពើទាំងដើមមនុស្សឆ្លាតច្បាច់យកអាកាសចោលទៅយកតែទឹកមកអញ្ចឹងនៅក្នុងមនុស្សម្នាក់គង់មានសេចក្តីល្អយើងយកតែសេចក្តីល្អមកដើម្បីធ្វើឲ្យចិត្តយើងស្អាតកាលណាយើងគិតទៅដល់សេចក្តីល្អរបស់គេយើងអត់ខឹងទេ
តែបើយើងទៅជាមួយកាក់បានតកាក់ហ្នឹងឯងមែនឬមែនណាតើយើងក៏បីយកទឹកឬក៏យកកាក់ហ្នឹងឯងហ្នឹងឯងបើកាលណាសម្លឹងតែទោសអ្នកដតីចាប់អារម្មណ៍តែទោសអ្នកដតីយើងនឹងក្លាយជាធុងសម្រាមហើយយើងនឹងទទួលរបស់សំណល់ពីគេយល់ទេហ្នឹងឯងហើយងាយញាតិញោមនឹងឈប់លឺរឿងតោះគ្នាបើសិនបើផ្ដើមគិតពីខ្លួនឯងម្នាក់នៅស្រីលង្កាគេម្យ៉ាងញាតិញោមគេអត់សូវចូលចិត្តនិយាយដើមគ្នាពិសេសរឿងវត្តរឿងអារាមអញ្ចឹងគេមិនសូវគិតទេជាជនគេនៅតែញាតិញោមទៅនិយាយដើមលោកនៅលង្កាគេថាឲ្យគេថាបើប្រកែមបោះខ្លួនឯងគេមិនសូវខ្វល់ទេគេថាសម័យនេះគេមិនសូវខ្វល់ទេណែបើយើងពេញចិត្តកុំទៅទៅតាមពិតនិយាយអញ្ចឹងថាដូចជាមិនយល់ពីការពិតតែធាតពិតប្រពន្ធឲ្យយើងគិតខ្លួនឯងច្រើនជាងហ្នឹងហើយគិតខ្លួនឯងឲ្យតែព្យាយាមគិតខ្លួនឯងឈប់ទៅជាមួយគេគេអាចគិតអាក្រក់ពីយើងញញឹមណាថាគេអាចមានសិទ្ធិគិតអាក្រក់ពីយើងតែសូមបង្រៀនយើងម្នាក់នេះកុំបង្រៀនបែរណាច្រើនបង្រៀនយើងម្នាក់នេះឈប់គិតអាក្រក់ពីអ្នកដល់តែនឹងគេគិតយ៉ាងណាចំពោះយើងជារឿងរបស់គេតែយើងសម្អាតចិត្តយើងសូមឲ្យយើងនឹងគិតល្អល្អអំពីអ្នកដតែនេះឯងទៅឈប់មានពីឈប់មានសត្រូវឈប់មានពីសត្រូវទាំងបច្ចុប្បន្នផងដំណើរចិត្តរបៀបនេះយើងនឹងទៅកន្លែងអត់មានពីមានសត្រូវយល់ទេធូស្រួលក្នុងចិត្តស្រួលធូធូធូគិតធូធូអេគេថាម៉េចធ្វើមុខជូររស់ស៊ីតឹងធ្វើមុខខឹងរស់ស៊ីខាតធ្វើមុខស្អាតរស់ស៊ីចំណេញហ្នឹងហើយគឺថាធ្វើមុខយើងឲ្យគេឃើញយើងគេកើតសេចក្តីសុខហ្នឹងហើយហើយតែយើងប្រចាប់ដើមខឹងគេមើលមុខយើងកើតទុកជាមួយមកមែនទេហ្នឹងអញ្ចឹងអឺសំណួរនេះអាត្មាមិនមែនចាំបាច់ឆ្លើយថាលោកនឹងខុសពិតឬមិនពិតទេចម្លើយឆ្លើយថាឲ្យតែយើងខឹងគេខុសក៏ដោយមិនខុសក៏ដោយវាមានទោសហើយរឿងខឹងនឹងតែមកយើងខុសអារឿងខឹងនឹងតែមកយល់ទេហ្នឹងហើយបានជាអញ្ចឹងមនុស្សយើងវាសម្បូរដោយអកតេទៅពធនឹងដាស់តឿនរឿយរឿយកាលណាយើងឮមិនច្បាស់ជួនកាលភ្នែកយើងមើលនឹងឃើញហើយជួនកាលវាអត់ច្បាស់ទៀតរឿងខ្លះឃើញដោយភ្នែកស្ដាប់ឮដោយត្រចៀកក៏មិនច្បាស់ទៀតណាញាតិញោមឧទាហរណ៍មនុស្សម្នាក់គាត់ឆ្លោះគ្នាជាមួយប្តីប្រពន្ធគាត់ហើយស្អប់តែហល់ដងមួយយើងគាត់ទន់ភ្លន់ដល់ពេលម្ដងហ្នឹងលើគាត់កញ្ញាំងកញ្យោដាក់យើងណាហើយយើងមិនបានសួរហេតុផលគិតថាគាត់ហ្នឹងវាមិនមួយយើងតាមពិតគាត់កំពុងតែមានទុកកង្វល់មួយប្តីប្រពន្ធគាត់ហើយយើងក៏ចាប់ប្រកាន់នេះគាត់នេះនិយាយស្អីចឹងដែរឯងឃើញអាហ្នឹងគេហៅថាខឹងសល់ហើយញឹមសល់ក៏មានដែរណាមានញឹមសល់ហ្នឹងឯងអាត្មាធ្លាប់ច្រឡំគេសើចបែរមុខមករកអាត្មាដឹងអីគេសើចម្នាក់ដាក់ក្រោយអាត្មានោះសោះហ្នឹងឯងអឺមានពាក្យមួយថ្ងៃមុនមកហ្នឹងដឹកគុណព្រះអង្គលោកលោកចេះនិយាយអង់គ្លេសនិយាយជាមួយជនជាតិអមេរិកកាំងលោកនិយាយថាមនុស្សឥឡូវទៅអាក្រក់ច្រើនណា
ចិត្តអាក្រក់ឥឡូវជនជាតិអាមេរិកក៏សោចក៏សោចថាហិណ្ឌូនៅក្នុងសាសនាហិណ្ឌូគេបញ្ជូនទេវៈគេមកណាអង្គទេវៈគេនឹង330លានព្រះណាគ្រាន់តែជាអង្គទេវៈមួយដែលថាមកជួយមនុស្សណាណាហើយក្នុងសាសនាអ៊ីស្លាមមានជាង100,000ដូចជា160,000ចឹងដែរមានទេវៈគេប៉ុណ្ណឹងគេបញ្ជូនប៉ុណ្ណឹងគេជួយមនុស្សឲ្យល្អគ្រប់គ្នាមិនបានផងហើយព្រះអង្គឯងនឹងស្អីទៅលូថាមនុស្សអាក្រក់ច្រើននោះម្យ៉ាងដែរណាអើបើយើងវិញមិនបាច់គិតដល់អីថាប្រហែលព្រះសម្មាសម្ពុទ្ធនោះប្រោសមនុស្សទាំងអស់មិនបានផងទៅរួមយើងមែនទេហ្នឹងហើយព្រះសម្មាសម្ពុទ្ធហ្នឹងឃើញចិញ្ចាចោលមុខឯអាត្មាមិនតាន់មានចិញ្ចាចោលមុខឯណាណារឿងខ្លះវាមានបាទនៅពីក្រោយញាតិញោមណាបើធ្វើចិត្តយើងឲ្យសប្បាយសប្បាយជាមួយមហាកុសលគិតធូរធូរគិតថាយើងមិនមែនរុយទេតាំងចិត្តជាខ្មុំវិញអញ្ចឹងតាំងចិត្តជាខ្មុំយើងនឹងក្រេបតែលំអងផ្កាតាំងចិត្តជារុយប្រកបជាជាប់ចិត្តជាមួយរបស់ស្អុយគណៈណាដែលញាតិញោមពេញចិត្តលឺរឿងអាក្រក់របស់អ្នកដទៃចេះគណៈពេញចិត្តហ្នឹងញាតិញោមខ្លាចជារុយហើយមែនតើហ្នឹងហើយតាមពិតរឿងអាក្រក់របស់អ្នកដទៃមានរឿងអីយើងចូលចិត្តស្ដាប់មែនទេមានរឿងអីទៅជាប់ចិត្តជាមួយរឿងអាក្រក់របស់គេហ្នឹងហើយពីព្រោះកាលណារឿងអាក្រក់របស់គេវាជាឥទ្ធិពលអាក្រក់មកដល់ចិត្តយើងអញ្ចឹងមិនលឺក៏បានដែរបានលឺសេចក្តីល្អលឺកម្ពស់សេចក្តីល្អយើងសរសើរគ្នារឿងល្អទៅវិញទៅអាល្អគេសោះក៏វាល្អមកដល់យើងដែរហ្នឹងអញ្ចឹងទៅជូនបុណ្យកុសលគ្នាទៅវិញទៅមកអីចឹងទៅវាជាជាងរឿងគួយប៉ុកនិយាយដើមគេនោះយល់ទេហ្នឹងហើយហើយថ្មបញ្យលបន្តិចទៀតតាមពិតណាញាតិញោមអើយតែយើងលើកខ្ពស់លើកចិត្តឲ្យខ្ពស់បន្តិចយើងសិតតែសូត្រជូនប៉ុនហ្នឹងជូនកាលអ្នកខ្លះជូនមគ្គផលសច្ញាអំពើសន្តានណាលែងចង់សូត្រទៅសិតតែសង្សារវត្តអូធំធេងណាប៉ុន្តែតាមពិតខាងអ្នកនៅចិត្តហ្នឹងមើលមុខផងមែនទេជួនកាលវាលើសវាហួសវាហួសលងអស់ទៅនៅក្នុងករណីយមិតសុទ្ធដែលស្មាស្វាតឈីមិញនេះមេតញ្ញៈសัพពលោកស្មឹងណាមេត្តាចំពោះសត្វលោកនៅក្នុងពិភពលោកទាំងអស់មានអសម្ភាវយៈបរិមាណហ្នឹងគឺมันមានប្រមាណមានន័យថាมันរើសហ្នឹងគឺតាំងពីសត្វតូចសត្វធំសត្វហើសត្វដើរគ្រប់ទិសលើទិសក្រំទិសទៅតឹងទាំងអស់ហើយការចម្រើនមេត្តាហ្នឹងវាលែងតែការដេកលក់តាមពិតការស្អប់មនុស្សរបស់យើងគឺសុទ្ធតែខុសទាំងអស់ញាតិញោមជាមើលអាត្មាបយលតែញាតិញោមនឹងយល់ជាការពិតដែរមនុស្សណាដែលធ្វើអាក្រក់ពេកបៀតបៀនយើងខឹងយើងស្អប់មែនទេជាធម្មតាហ្នឹងចិត្តមនុស្សធម្មតាហ្នឹងហើយ
តែដែលចិត្តមនុស្សខ្ពង់ខ្ពស់ដែលទៅជាអរិយបុគ្គលដែលយើងគោរពនោះគឺលោកឈ្នះអាចិត្តរបស់លោកហ្នឹងសូមបីជាសត្រូវរបស់លោកលោកមេត្តាបាននោះអាហ្នឹងឯងដែលយើងគោរពលោកចាំមើលតើការពិតយ៉ាងម៉េចអាត្មាអត់ទេហើយញាតិខ្ញុំស្ដាប់យើងដើរទៅផ្សារទៅស្រុកខ្មែរចុះមើលសំណុកគិតស្រាប់តែមានក្មេងប្រុសម្នាក់អាយុប្រហែលជាបាទថាក្មេងគិតថាបែកគ្នាពីសម័យពលពតញាតិខ្ញុំបែកពីកូនប្រុសម្នាក់និងប្តីឧទាហរណ៍ណាកាលពីសម័យពលពតកាលនោះកូនទៅតែអាយុ3ខួបអញ្ចឹងបូកនឹង30ប្រហែលឆ្នាំចេញមកវា40ណាហ្នឹងហើយ40ឆ្នាំហើយញាតិញោមតែងតែដាក់តំណឹងរប្តីហើយនឹងកូនកប់ជួនពេលមួយញោមដើរទៅផ្សារស្រាប់តែក្មេងប្រុសម្នាក់យុវជនម្នាក់ឆក់កាបូបញាតិញោមនៅក្នុងកាបូបហ្នឹងមាន100ដុល្លារយើងអត់ស្គាល់ទេយើងប្រកាសជាបើមានប៉លិសប៉ណ្ដឹងឲ្យចាប់មែនទេមែនទេហ្នឹងតាមទៅក៏ទៅតន់ក្មេងហ្នឹងនៅនឹងខ្ទមតូចមួយនៅក្នុងខ្ទមហ្នឹងគឺអតីតស្វាមីរបស់យើងហ្នឹងឯងហើយកូនហ្នឹងឯងគឺជាកូនដែលយើងកំពុងតែស្វែងរកបានដឹងដូច្នោះញាតិញោមចាប់ដាក់គុកទៀតទេប្រកាសជាយំអោបគ្នាមែនទេយូរណាស់ហើយមិនក៏កូនមិនរួមដែរតែបើបុគ្គលនឹងមិនមែនជាកូនទៅវិញនោះពិតជាមេត្តាមិនបានឡើយមែនទេអញ្ចឹងនៅក្នុងចិត្តយើងគឺពិតជាមានលំអៀងមែនឬមិនមែនពិតជាលំអៀងបើជាកូនអ្នកដតីឲ្យចាប់ចោះបើជាកូនអញមិនបាច់ទេឃើញទេតើបុគ្គលណាម្នាក់ពិតប្រាកដដែលយើងគួរស្អប់អត់ទេចឹងបានពពុទ្ធព្រះអង្គថាការចម្រើនមេត្តានឹងទល់តែឲ្យឃើញមនុស្សទាំងអស់សត្វទាំងអស់ដូចកូនខ្លួនឯងចឹងនឹងទៅជាការចម្រើនមេត្តាយល់ទេហ្នឹងឧទាហរណ៍មួយទៀតចៅម្នាក់ឆក់កបោបគេរត់មកផ្ទះយើងយើងប្រកាសជាមិនឲ្យចូលឬក៏ចូលហើយប្រកាសជាយើងប្តឹងពេលទៅប៉ូលីសប៉ុន្តែបើអ្នករត់មករស់នឹងជាកូនរបស់យើងប្រាប់ប៉ូលីសទេមានតម្លាក់ហ្នឹងហើយអញ្ចឹងឃើញចិត្តរបស់យើងនឹងឃើញលំអៀងទេលំអៀងហ៎មានន័យថាមេត្តារបស់យើងមិនតាន់គ្រប់គ្រាន់មេត្តាដ៏ពិតប្រាកដដែលចម្រើនយូរយូរទៅណាគឺឈ្មោះថាអបមាណៈអបរមាណៈគឺมันមានប្រមាណទល់តែឃើញសត្វនឹងស្មើគ្នាពីព្រោះអ្វីពីព្រោះពាក្យថាមេត្តាចំពោះកូនរបស់យើងឥឡូវដូចរឿងលោកអញ្ចឹងរឿងលោកចុះឥឡូវលើគេនិយាយដើមពីលោកម្នាក់ហ្នឹងម្អងហ្នឹងប៉ុន្តែលោកហ្នឹងជាកូនរបស់យើងតែយើងពេញចិត្តនឹងនិយាយតទេពេញចិត្តទេតែដោយសារលោកហ្នឹងមិនមែនកូនយើង
យធ្លាប់តោះមាត់មួយយើងខ្លះផងជួយបហើបដ ாய் ទៅមែនអត់ហ្នឹងឯងហើយអាត្មានិយាយនេះមិនមែនអាត្មាទៅគ្រប់គ្រងលោកទេណាគឺរឿងរបស់យើងរឿងរបស់យើងដូចយើងដើរកាត់ព្រៃទៅកាន់ប្រាសាទមួយដ៏ខ្ពស់ស្កឹមស្កៃជាចំណុចដែលយើងចង់បានអញ្ចឹងយើងមិនអាចមកទៅជាមួយនឹងបលាមកទៅជាមួយនឹងភក់មកទៅជាមួយនឹងច្រំហើយតាក់យើងឲ្យនៅតែនឹងទេគឺយើងត្រូវមានគោលដៅរបស់យើងមួយដើររហូតដល់ទីដៅយ៉ាងណាមិញការបដិបត្តិនៅក្នុងជីវិតនេះកុំឲ្យអ្នកដទៃនឹងចាប់យើងទុកអញ្ចឹងបាននៅក្នុងអាស័យវិបមសោតព្រះអង្គឧទាហរណ៍អំពីដុំឈើមួយដែលអណ្ដែតតាមទឹកស្ទឹងទៅសមុទ្រសមុទ្រនឹងជួនកាលទៅនឹងត្រើយអាយជួនកាលទៅនឹងត្រើយនាយដុំឈើហ្នឹងណាដុំឈើហ្នឹងអញ្ចឹងបើវាអាឡ័យទៅទៅអញ្ចឹងងាយទៅទេជួនកាលត្រូវទឹកគួចពន្លិចត្រើយអាយនិងត្រើយនាយគឺអាយតនៈនេះឮសំឡេងក៏ជាប់នឹងសំឡេងឃើញរូបក៏ជាប់នឹងរូបរឿងជាប់នឹងក៏ទៅអារឿងខឹងនឹងក៏ទាស់អញ្ចឹងដុំឈើមួយនឹងដែរវាមិនហូរចំកណ្ដាលនឹងរហូតទេអាឡ័យតើនេះតើនោះនឹងងាយទៅដល់ទេងាយទេមិនងាយទេជីវិតយើងខ្លីណាស់អាឡ័យតើរឿងអ្នកដតីងាយទេណាញាតិញោមហ្នឹងហើយអញ្ចឹងញាតិញោមរៀនបោកខ្លួនឯងពីនឹងទៅងាយស្រួលព្រះសម្មាសម្ពុទ្ធសម្ដែងមកឲ្យតើយើងយល់ស្រួលគិតស្រួលពិចារណាថារាល់អ្នកទាំងឡាយណាដែលនាំសេចក្តីសុខផ្លូវចិត្តឲ្យយើងយើងទទួលយើងអនុមោទនីបើគេនិយាយមិនឲ្យសប្បាយចិត្តរឿងនេះនោះឬក៏ហីទៅឬក៏លឺទៅហើយក៏ហីទៅនេះគ្មានបញ្ហាអីទេយល់ទេពីព្រោះត្រូវដឹងថាបឋជនតែប៉ុណ្្នឹងឯងទោះលោកក៏ដោយប្រសក់ក៏ដោយប្រសងក៏ដោយឲ្យតែបឋជនវាខុសយកឯងហើយបើយើងអាណិតលោកឥឡូវលឺគេនិយាយដើមហើយទុកសឹកប្រាប់លោកលោកមិនចេះហើយខ្ញុំមិនណាលឺគេនិយាយមិនសូវល្អទេប្រយ័ត្នប្រយ័ត្នខ្លួនមកនេះគឺចិត្តមេត្តានេះគឺមានដំណោះស្រាយហើយបើលោកមិនស្ដាប់ទេក៏ហីទៅយល់ទេបើត្រឹមតែយើងនិយាយបង្ហើមានន័យថាគ្មានជួយលោកទេមានន័យថាធ្វើបបបាបលោកកាន់តែខ្លាំងយល់យល់ថាម៉េចហ្នឹងហើយហ្នឹងហើយអញ្ចឹងឯងដូចគ្នាអញ្ចឹងអាហ្នឹងចិត្តអាណិតលោកឯងដូចជាម្ដាយអញ្ចឹងឥឡូវលើគេនិយាយពីកូនណាគាត់មិនមែនទៅសប្បាយចិត្តនឹងនិយាយបន្ថែមទេគាត់ពិតជាលោកទៅប្រាប់កូនណាមែនទេហ្នឹងហើយហ្នឹងទៅចិត្តល្អមែនយល់ទេហ្នឹងហ្នឹងហ្នឹងសាធុបាទតាឥឡូវមានអីទៀតមានទំនួលទៀតទេបាទហ្នឹងហើយអស់ហើយអស់ហើយនឹងសុំ5ហ្នឹងសុំរំលឹកចំពោះអង្គរំលឹកថាហ្នឹងអាសវឹងឥឡូវសវឹងធំធំលើកអាធំធំហ្នឹងអាសវឹងធំធំហ្នឹងដែលវារាំងស្ទះជាមួយនឹងការបំពេញបុណ្យកុសលណាគឺទី1គឺជីវិតមតៈស្រវឹងជីវិតណា
ណាជីវិតហ្នឹងដោយគិតថាវាមិនងាយអីទេមិនតាន់អីទេណាអាហ្នឹងធ្វើឲ្យយើងធ្វើប្រហែសដូចញាតិញោមខ្លះដែលគិតថាឥឡូវហ្នឹងមិនតាន់ភាសាសិលឬក៏មិនតាន់ស្ដាប់ធ្វើអីទេនៅជាប់កូនអីចឹងណាចាំការកូនឲ្យអស់ចាំណាទៅវត្តឲ្យទៀងទាត់អាហ្នឹងមកពីអីមកពីស្រវឹងជីជីវិតណាគិតថាជីវិតហ្នឹងវាមិនអីទេសុខភាពអារោគជាមតិហ្នឹងស្រវឹងជាមួយសុខភាពគឺដោយគិតថាខ្លួនឯងនៅមាំទាំអីទេហើយជាមួយនឹងការស្រវឹងជាមួយសុខភាពហ្នឹងវានាំឲ្យភ្លើតភ្លើនរឿងអីផ្សេងផ្សេងទៀតហ្នឹងហើយដោយសារតែសុខភាពសុខភាពជារឿងល្អប៉ុន្តែមនុស្សរងគ្រោះដោយសារសុខភាពហ្នឹងដែរទីហោថាទៅវាយគេមនុស្សដែលឈឺដេកលើកតែលទៅវាយកើតទេទៅលួចគេឈឺលើកតែលទៅកើតទេអត់ទេគឺសុខភាពនេះឯងដោយសារសុខភាពមាំទាំនឹងឯងហ្នឹងហើយស្រវឹងជាមួយនឹងជាតិត្រកូលគង់ខ្ពស់អីចឹងណាណាហើយអាចមើលងាយអ្នកដតីដោយប្រការផ្សេងផ្សេងនឹងហើយប៉ុន្តែពិតថត់អស់ហើយនិយាយពីដើមមកនឹងចាំចាំចាំទុកទុកស្ដាប់កសែតទៀតចុះណាណាអញ្ចឹងគិតប៉ុណ្ណឹងចុះណាដូចជាមិនមានអីទៀតទេណាបាទសាធុអញ្ចឹងការសំដីរៀបរាប់មកមានប្រមាណប៉ុណ្នេះសំគួរដល់ពេលវេលានឹងបញ្ចប់លឺលោះខ្វះខាតយ៉ាងណាសូមអធិស្ឋានហើយអនុមោទនាយកតែចំណុចល្អប៉ុណ្ណោះចុះសូមអនុមោទនាตัมมังเคนะปันเตหังปะจะปังสงฆะรัตตมังพุทธิโยคะลิตาโตสาพุทธโธคะมะโตตังนะมังโตตัมมังเคนะปันเตหังสมมังจะตุวิชังวะรังตัมมิโยคะลิตาโตสาพุทธโธกัมเมตตังนะมังโคตมังเทนะวันเตหังสังขังจตุวิโคตมังสังเคโยคะลิตาโตสาสังโฆกัมเมตตังนะมังกุศลไอนาได้ខ្ញុំបានធ្វើហើយព្រះគុណហើយក្នុងព្រះពុទ្ធជាម្ចាស់កុសលឯណាដែលខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំសាច្ចាអត់ផលនេះណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចញាតិមិត្តគ្រប់នេះកុំមកជួបជុំទទួលផលដែលចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទោះមិនឆាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមចិត្តមេត្តាដល់ផលាទាំងអស់នឹងទៅជូនឲ្យខ្ញុំផង
កំបីធ្វើកូនចៅនៅឯណែងមិនប្រហែលបាញ់មកសូមមានចិត្តរីករាយបន្តកាយទទួលយកកូនចៅបានលៃលោកបាញ់ជុំកាត់តាប់ទាំងកិរិយាមេមេកយេណវិជ្ជាមេនសាទេតសេសុកតังកតังយេសត្តសញ្ញិណោអត្ថយេចមកគ្រប់គ្រប់គ្នាសើមបីសោយផលទានសូមអោយនៅសពជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គយ៉ាងកញ្ចិកោសលកម្មសត្តាអាសញ្ញិណោកតังញ្ញផលังមៃហង្សាពេភិកិភវន្តតេយេតកតังសវិតិតังតេណံបញ្ញផលังមេយាយេចតតនជាណន្តេតេវិកន្ធវានិវេតយំសัพเพโลกัมเหเยสัตตาชีวันตาหาระเหตุกังเมนอญังโภชนังสัพเพละพันตเมเมตัสสาเตប្រពុជាពធបាន280ដោយសារនៅវិសាខបូជាខាងមុខនេះអាត្មានឹងរៀបចំវិសាខបូជាធំអញ្ចឹងប្រពុជាពធហ្នឹងអាត្មាទុកចាត់ចែងនៅក្នុងបុណ្យវិសាខបូជាហ្នឹងបាទសូមអនុមោទនា